สายเส้นพิธีกรรมไฟลองบิสรัฐแคลิฟอร์เนียในสหรัฐอเมริกកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ប្រចាំថ្ងៃសៅរ៍600ខែបោះឆ្នាំមមីឆស័កពុទ្ធសករាជ2558ដែលត្រូវនៅថ្ងៃទី10ខែមករាគ្រិស្តសករាជ2014នាងខ្ញុំសីលស្មីរួមជាមួយនឹងសហការីផ្សាយសម្លេងនៃវិទ្យុខ្មែរប៉ុស្តិ៍សូមគោរពជំរាបសួរប្រិយមិត្តអ្នកស្ដាប់ទាំងអស់ជាទីមេត្រីលោកអ្នកនាងស្ដាប់ជាទីមេត្រីជាបឋមនាងខ្ញុំសូមជូននៅដើមមេតិការឿងរួមមានសមាគមការពារសិទ្ធិមនុស្សអាត់ហុកការតោសឡាវថោករណីឃុំខ្លួនអតីតព្រះសង្ឃខ្មែរកម្ពុជាក្រោម3អង្គនឹងនៅចុងក្រោយនៃកម្មវិធីផ្សាយលោកអ្នកនាងនឹងបានតាមដានស្ដាប់នៅនាទីអប់រំតាមបែបព្រះពុទ្ធសាសនាជុំវិញប្រធានបទស្ដីអំពីថាតើព្រះពុទ្ធសាសនាមានគោលប្រតិបត្តិយ៉ាងណាខ្លះដើម្បីឲ្យមានសន្តិភាពក្នុងសង្គមមនុស្សតទៅនេះសូមជូនព័ត៌មានពិស្ដាសមាគមការពារសិទ្ធិមនុស្សអាត់ហុកការតោសឡាវថោករណីឃុំខ្លួនអតីតព្រះសង្ឃខ្មែរកម្ពុជាក្រោម3អង្គលោកបញ្ញាពលលំអិតពិស្ដានៅព័ត៌មាននេះសមាគមការពារសិទ្ធិមនុស្សអាត់ហុកបានចេញសេចក្តីថ្លែងការណ៍កោតទោសសាឡាវថោដែលឃុំខ្លួនអតីតព្រះសង្ឃកម្ពុជាក្រោម3អង្គតាមការសម្រេចរបស់សាលាដំបូងរាជធានីភ្នំពេញគឺជាការរំលោភលើព្រះពុទ្ធសាសនានិងជាការគំរាមកំហែងបំបាក់ស្មារតីអ្នកការពារសិទ្ធិមនុស្សសេចក្តីថ្លែងការណ៍ស្កោតទោសនេះធ្វើឡើងបន្ទាប់ពីសាលាធរកាលពីថ្ងៃទី9ខែមករាម្សិលមិញបានបើកសវនកម្មស្នើសុំនៅក្រៅឃុំរបស់ព្រះសង្ឃ3អង្គសេចក្តីថ្លែងការណ៍របស់សមាគមអាតហុកដែលបានចេញផ្សាយនៅលើ website របស់ខ្លួនកាលពីថ្ងៃទី9ខែមករាឆ្នាំ2015ហើយវិទ្យុខ្មែរប៉ុស្តិ៍ទើបទទួលបាននៅថ្ងៃសៅរ៍នេះចាត់ទុកការចាប់និងឃុំប្រកាយចំពោះព្រះសង្ឃទាំង3អង្គដោយសមត្ថកិច្ចនិងការបន្តឃុំខ្លួនដោយសាលាធរគឺជាការរំលោភដល់ព្រះពុទ្ធសាសនាដោយហេតុថាយោងតាមធម៌វិន័យតុលាការមិនអាចដំណើរការនីតិវិធីសវនកម្មបានទីក្នុងករណីដែលព្រះសង្ឃមិនត្រូវបានផ្សឹកតាមដែលបានធ្វើឡើងតាមធម៌វិន័យត្រឹមត្រូវសមាគមការពារសិទ្ធិមនុស្សអាតហុកអំពាវនាវឲ្យមានការដោះលែងព្រះសង្ឃទាំង3អង្គដើម្បីធានាមានការគោរពប្រតិបត្តិព្រះពុទ្ធសាសនាឲ្យបានត្រឹមត្រូវនិងធានាដល់សុវត្ថិភាពអ្នកការពារសិទ្ធិមនុស្សផងដែរគូរំលឹកផងដែរនៅថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2014ប្រដេចប្រគុណសឿនហាយត្រូវបានសមត្ថកិច្ចប៉ូលីសនិងសន្តិសុខខណ្ឌ7មករាចាប់ព្រះកាយនៅមុខសាលាដំបូងរាជធានីភ្នំពេញខណៈដែលព្រះអង្គចូលរួមទាមទារឲ្យមានការដោះលែងសកម្មជនដីធ្លីបង្កក់ដែលត្រូវបានអាជ្ញាធរសាលារាជធានីភ្នំពេញចាប់បញ្ជូនខ្លួនស្ត្រីទាំង7នាក់មកសាលាដំបូងដើម្បីបើកសវនកម្មព្រះអង្គត្រូវបានតុលាការចាប់ពីបទប្រឆាំងនឹងមន្ត្រីរាជការសាធារណៈតាមមាត្រា504បទប្រើប្រាស់ឆាយាល័ក្ខណ៍คล้ายៗតាមមាត្រា630និងបទឃ្លាដណ្ដប់បែបពុទ្ធសាសនាដោយគ្មានសិទ្ធិតាមមាត្រា508នៃក្រមព្រហ្មទណ្ឌចំណែកប្រដេជប្រគុណខិតវណ្ណៈនិងប្រដេជប្រគុណសាងកុសលគុណវត្តស្ទឹងមានជ័យក៏ត្រូវបានសមត្ថកិច្ចទាំងសន្តិសុខខណ្ឌមានជ័យចាប់ព្រះកាយនៅថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2014និងត្រូវតុលាការដំបូងរាជធានីភ្នំពេញសម្រេចឃុំខ្លួនដោយចាប់វិបត្តិចូលរួមជាមួយសមាគមនៃជនទុច្ចរិតតាមមាត្រា499នៃក្រមព្រហ្មទណ្ឌក្រុមអ្នកខ្លំមើលការរំលោភសិទ្ធិមនុស្សបានចាត់ទុកការចាប់និងឃុំខ្លួនព្រះសង្ឃទាំង3អង្គនេះថាជាលេសនយោបាយជាជាងព្រះអង្គទាំង3អង្គនេះប្រព្រឹត្តបទល្មើសព្រោះបើយោងតាមធៀបផ្សំអង្គហេតុនិងអង្គច្បាប់ពុំមានលក្ខណៈគ្រប់គ្រាន់ដើម្បីធ្វើការចាប់ប្រកាន់បានឡើយក្រុមអ្នកខ្លំមើលខាងលើបានឲ្យដឹងថាព្រះសង្ឃកម្ពុជាក្រំទាំង3អង្គនេះកន្លងមកសកម្មក្នុងការចូលរួមតវ៉ាជាមួយពលរដ្ឋរងគ្រោះដីធ្លីនិងអ្វីដែលគួរឲ្យកត់សម្គាល់ទៀតនោះគឺទាមទារឲ្យអ្នកនាំពាក្យឋានទូតយួនធ្វើការសំទោសចំពោះការបំភ្លៃប្រវត្តិសាស្ត្រលើទឹកដីកម្ពុជាក្រោមនិងដឹកទង់ជាតិយួនទៀតផងខ្ញុំបញ្ញាពលវិទ្យុខ្មែរប៉ុស្តិ៍ KPR ធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញបាទវិទ្យុខ្មែរប៉ុស្តិ៍បានជួយលើព័ត៌មានពិតដែលកើតមានឡើងថ្មីៗនៅក្នុងប្រទេសកម្ពុជា
ព័ត៌មានពិស្ដារនៅលោកអ្នកនាងទៅតែបានតាមស្ដាប់នៅពេលនេះចាប់តែប៉ុណ្ណេះលោកអ្នកកំពុងស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ស្ថានីយ៍ទីក្រុងបុករដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកបាទរីជោជាអ្នកសម្របសម្រួលកម្មវិធីអប់រំតាមបែបពុទ្ធសាសនានៃវិទ្យុខ្មែរប៉ុស្តិ៍បាទសូមជម្រាបនិងជូនដំណឹងដល់ប្រទេសរានុសេរៈគ្រប់ព្រះអង្គនិងលោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីគោរពរាប់អានទាំងក្នុងនិងក្រៅប្រទេសបាទខ្ញុំបាទមានព័ត៌មានក្រៀមក្រំមួយគឺមានជាមិត្តភ័ក្តិរបស់ខ្ញុំបាទហើយជាវាគ្មិនដែលធ្លាប់បានចូលរួមក្នុងកម្មវិធីអប់រំវិទ្យុខ្មែរប៉ុស្តិ៍គឺឈ្មោះលោកសុនសនបាទលោកសុនសនជានាយកប្រតិបត្តិនៃអង្គការសិទ្ធិធម៌ប្រចាំនៅខេត្តបាត់ដំបងបាទគាត់មានការចែកចាំផ្នែកវិទ្យាពុទ្ធសាសនានិងខាងផ្លូវលោកគួរសមដោយប្រដេប្រគុណព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងលោកអ្នកស្ដាប់ឆ្លប់បានស្ដាប់ប្រសាសន៍របស់លោកជាយឹកញាប់មកហើយតាមរយៈវិទ្យុខ្មែរប៉ុស្តិ៍បាទតែឥឡូវនេះលោកសុនសនបានចាប់ផ្ដើមមានជំងឺបាទជាទម្ងន់ដោយសម្ពាធឈាមខុសប្រក្រតីហើយលោកបានចូលទៅសម្រាប់ព្យាបាលជំងឺនៅមន្ទីរពេទ្យកាល់ម៉ែតរាជធានីភ្នំពេញអស់រយៈពេល1សប្តាហ៍ហើយបាទជំងឺមិនទាន់បានត្រាក់ត្រាននៅឡើយទេពេទ្យក៏ឲ្យត្រៀមខ្លួននៅក្នុងការព្យាបាលជានិច្ចអាស្រ័យហេតុនេះខ្ញុំបាទសូមអំពាវនាវទៅព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងអស់លោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍គ្រប់មជ្ឈដ្ឋានទាំងអស់ដែលលោកមានសន្តានចិត្តប្រកបដោយសប្បុរសមេត្តាជួយផ្គត់ផ្គង់ជាថវិកាជូនដល់លោកសុនសននាយកប្រតិបត្តិនៃអង្គការសាមគ្គីធម៌ដែលរាល់ថ្ងៃនេះលោកកំពុងស្នាក់ព្យាបាលនៅមន្ទីរពេទ្យកាល់ម៉ែតរាជធានីភ្នំពេញបាទអាសយដ្ឋានទំនាក់ទំនងបាទសូមប្រប្រគុណអស់លោកអ្នកសប្បុរសទាំងអស់មេត្តាផ្ដល់ជាព័ត៌មានឬក៏ជួយតាមរយៈអាសយដ្ឋានទីទូរស័ព្ទរបស់ខ្ញុំបាទឈ្មោះរីជោទូរស័ព្ទលេខ097 73 23 354បាទខ្ញុំកាលណាខ្ញុំបាទមានសេចក្តីថាប្រដេប្រគុណលោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍គ្រប់មជ្ឈដ្ឋាននឹងមានសប្បុរសធម៌ផ្ដល់ទៅវិទ្យាទានដើម្បីជួយផ្គត់ផ្គង់ដល់លោកសុនសនជាសំខាន់សូមអរគុណសូមអរគុណបាទMr. Roger is an expert for the UK Foreign and Commonwealth Office, as well as an expert for the Preventing Wartime Sexual Violence Initiative. Please help me welcome our special guest of honor, Mr. Richard J. Rogers. It's all a bit overwhelming, really, the extent of the welcome that I've received from you this evening. As a human rights lawyer, we just try to do our best for the victims. It's often a very lonely job when we sit in front of our computer for hours on end, wondering whether anybody cares about what we do. So it's incredibly encouraging
when I come here tonight, places like this, when I see the communities really do care about this initiative and are very supportive. So really, genuinely, thank you so much for giving me such a generous welcome. As many of you know, I spent 5 years living in Cambodia, and they were undoubtedly some of the best years of my life, primarily because of the warmth and the friendliness of the Cambodian people. But I came away from Cambodia with mixed feelings. On the one hand, I really fell in love with your country, with its bustling cities and gleaming countryside. But on the other hand, I felt increasingly disturbed by the political reality where the vast majority of people were being exploited, often brutally, for the benefit of a few well-connected officials and families. As you know, over the last 20 years, there's been a scramble for Cambodia's resources, whereby a tiny group of ruling elite have carved up and parcelled out some of the most valuable resources for themselves. The land, the forests, the other natural resources, and they've sold these to the highest bidder without any consideration for the environmental or the social consequences. If the local people got in the way, they would simply have them removed by the state security forces, often violently and sometimes fatally. And these results have been devastating for your country, particularly the poor people. Millions of hectares have been illegally grabbed and sold off in economic land concessions. Your ancient forests have been felled, have been dammed and polluted. Thousands upon thousands of people have been thrown off their land and forced to give up their traditional ways of living. And we have witnessed, as you know, increasing social unrest throughout the country as ordinary people fight to protect their homes or fight for a livable wage. And as the elite have become vastly wealthy, ordinary Cambodians have been pushed deeper and deeper into poverty. It's now estimated that the richest 1% of Cambodians own 20 to 30% of the land area. And meanwhile, 1/5 of the rural population are now completely landless. Families have become more and more desperate as they try to survive. In 2002, the International Labour Organization estimated that there were 429,000 child labourers in Cambodia. The victims of this system are not just the ordinary hard-working Cambodians of today. They are the future generations of Cambodians as well. So unless something's done to stop this pillage of your resources, your grandchildren will inherit a Cambodia where most of the riches have already been siphoned off and sold. And because the wealthy don't pay any taxes, there will be very little improvement in terms of public services. Of course, as we know from human rights monitors, to implement this frenzied carve-up of Cambodia, the ruling elite have committed massive human rights abuses. In Phnom Penh, at least 145,000 people have been forcibly evicted from their homes in the last 15 years. Nationwide, NGOs estimate that up to 770,000 people have been adversely affected by land grabbing since the year 2000.
and that's about 6% of the entire Cambodian population have been affected. Not all have been evicted yet, but the ones that haven't are waiting for the same fate. And to give you a sense of scale, if this magnitude as a percentage of population had been adversely affected in the United States, in this country, it would amount to the entire populations of Connecticut, of Maine, of Massachusetts, of New Hampshire, of Rhode Island, of Vermont, of Montana, of Wyoming, of Idaho, and Hawaii all put together. That's 6% of the population of the United States. So tolerating this scale of human rights violations amongst any educated communities anywhere in the world, particularly in the West, would be unthinkable. And we must argue that poor Cambodians deserve the same level of protection. But there's reason to be hopeful. Cambodians have survived worse situations and still come out smiling. Responsible Cambodians, like yourselves, are clearly not prepared to see the ruling elite destroy the country for future generations. Ultimately, democracy and social justice will win out over greed and oppression. But the question for us is how much damage will be done while we're waiting for a new political leadership in Cambodia. So, where do I fit into all this? In January this year, I was asked to investigate the shootings on Veng Shreng Street. If you remember, January the 3rd, the gendarmes opened fire and killed unarmed demonstrators. But when I went to Cambodia, it became clear that these shootings were just a very small part of a much bigger picture. In fact, most of the worst human rights abuses committed by the ruling elite are all interconnected and interdependent. So whether forcible evictions of poor families, or the assassination of trade union leaders, or the persecution of political opposition figures, these are all part of a much broader policy. And this policy is implemented by state actors for the benefit of the ruling elite. And it has two main objectives. The first is the self-enrichment of the ruling elite, primarily through land grabbing. And secondly, it's the maintenance of power at all costs, including the violent suppression of dissidents. So at the request of victims, I expanded my investigation to cover a much broader range of human rights violation, including all the serious violations relating to land, as well as the persecution of dissidents. And I was asked to assess whether the crimes were so serious that a case could be brought in the International Criminal Court in The Hague. What we found was that when the most serious human rights abuses over the last decade or so are considered together, when we look at them collectively, they move beyond the realm of human rights and they enter the realm of international criminal law. And so when properly considered, these violations fulfill all the legal elements of crimes against humanity. On this basis, my legal team and I drafted a communication and submitted it on the 7th of October to the prosecutor of the ICC. And it's currently with her office being considered by her team. I'd just like to
say a few words about the substance of the communication and the process of the ICC to help you better understand. With 450 pages, 1,000 footnotes, it's the most comprehensive document ever written on human rights abuses in Cambodia. It took several months and a small team of specialised lawyers, and it was only possible because of the support of the Cambodian American diaspora who provided the initial funding. So for those of you who donated to the first stage, thank you very much for your contribution. In essence, the communication asked the ICC prosecutor to initiate an investigation into the crimes against humanity against Cambodian civilians. We alleged that the crimes were perpetrated by senior members of the Cambodian government, by senior members of the state security forces, and by government-connected business leaders. This is the group that we refer to collectively as the ruling elite. In the first part of the communication, we outline the context to help the ICC really understand what's going on. We explain how the ruling elite has subjugated and manipulated the Cambodian state apparatus for personal and private gain. In particular, the police, the military, and the legal system. We explain how the ruling elite has maintained power through patronage, through corruption, and through violence. And then we go on to argue that the ruling elite committed crimes against humanity pursuant to those two objectives that I mentioned earlier. Firstly, the self-enrichment, mainly through land grabbing, and secondly, maintaining power at all costs, including the violent suppression of dissent. So the crimes that we included can be categorised in two groups. The first are those stemming from land grabbing. We provided evidence to the ICC that in rural areas at least 4 million hectares of land have been confiscated, most of it illegally, which represents 22% of Cambodia's land area. And of course, while the CPP claim that economic land concessions are vital to economic growth, in reality they have the opposite effect. They don't have good positive social benefits. As I said, the worst problem is the forcible transfer, and 770,000 people have been affected by that. Others who resist have been murdered, illegally imprisoned, or persecuted. Villages have been burnt to the ground, and oftentimes those who are removed are dumped miles away from their former homes in squalid conditions. You may know that the indigenous minority communities have suffered disproportionately, and it's estimated that about half of them, so about 190,000 of them, have been excluded from their ancestral land. And many of those groups have been forced to give up their traditional livelihoods, and their cultures may be lost forever. According to the CARDO, the NGO who monitors these issues, the situation is getting worse. And they said a new wave of land grabbing has affected 2,246 families in the first 3 months of 2014. They only monitor half the country, so that's at least 5,000 families multiplied by 4 people. That's about 20,000 people affected in the first quarter of 2014. We provide 72 examples where there's been mass land grabbing
victims, sometimes in thousands. The second group of crimes relates to those associated with crushing political dissent. As you know, anyone who dares to challenge the corrupt government and its policies is likely to face some form of persecution. The dissidents have been murdered, imprisoned on trumped-up charges, or persecuted for their political beliefs. Over the last 12 years, the victims have included civil society leaders, monks, journalists, lawyers, environmental activists, trade unionists, civilian protesters, and opposition politicians. Human Rights Watch estimated that at least 300 political opponents and critics have been murdered since the 1991 peace accords. The question from the ICC is, do these human rights violations amount to crimes against humanity? And the answer depends on whether we can show that the underlying crimes, such as forcible transfer and murder, were committed as part of a widespread or systematic attack against the civilian population pursuant to a government policy. And we argue very strongly that all the legal elements of the attack have been met. The communication does not ask the prosecutor to investigate any particular individual. At this stage, this early stage, we don't need to do that. But what it does do is it recommends that they start by investigating the particular police, military or gendarme units who carried out the forcible transfers. And we urge the ICC to investigate the responsibility of the ultimate military and civilian commanders who have power over those units. Now, of course, you appreciate that the ICC's prosecutorial policy is to focus on those who bear the greatest responsibility. And no one is exempt due to their official position. So even heads of state can be targeted, and indeed in countries like Sudan, Kenya, Libya, the ICC has targeted the heads of state. But we need to be realistic. The ICC cannot investigate all international crimes on the planet. It has limited resources, so it has to select its cases carefully. What we need to do collectively is to persuade the ICC that Cambodia is a case that it needs to take on. It is important. So the prosecutor must decide now whether there were crimes against humanity, whether they were serious enough to justify ICC action, and this process can take some time. There is no time limit that they have to follow, but we expect them to make an initial decision sometime this year. Now, we might find that they ask for more information or evidence. We might find that they dismiss it completely. Or we might find that they decide that it deserves to go to the next stage, and that next stage is when they ask the pre-trial chamber to open a formal investigation. If we get to that stage, even the preliminary examination stage, it will be a huge victory for all of us. The ruling elite have enjoyed absolute impunity for the last 30 years, and they've committed a massive number of crimes. If the ICC were to open a preliminary examination, they would suddenly realise that the eyes of international justice are upon them, and they would be forced to change their policies or potentially to face indictments at a later date.
But as I said, we need to be realistic. We don't want to get too excited yet. The ICC has a lot of cases on its desk. What we need to do is we need to maintain the pressure so that they realise that the international community in this case and will not allow Cambodians to be sacrificed yet again to the greed and power of the ruling elite. So there's still a lot of work to be done. So far we've gained considerable support for the ICC. Firstly, when we filed it, we had two very powerful human rights organisations fully supporting it. FIDH, which is the biggest French human rights organisation, they came with me. The head of that organisation came with me when I went to meet the ICC. And we also had support from Global Witness, who are a very well-respected organisation who have been monitoring Cambodian land grabs for many years. We also had support from interstate political organisations. Liberal International, which is a political umbrella group with over 100 political parties as members, has lent their support. And the president of Liberal International issued a statement saying, and I quote, "This is a case cut out for the ICC. The whole Liberal International Bureau decided to support this quest for truth and justice." We also gained detailed and encouraging coverage from many of the leading newspapers around the world. You may have seen the coverage in the Financial Times, one of the world's most important newspapers, the Figaro of Paris, El País of Spain, Forbes, BBC, and many, many others. And all that's good news for our case. And in November last year, the communication was discussed at a hearing at the European Parliament. It was raised by the Vice Chair of the Human Rights Committee, and the EU's Foreign Service confirmed, and I quote, that it takes it very seriously and will continue to look at it very seriously. The representative of the European Commission stated that land grabbing was, I quote, a very important issue worldwide, and that the ICC communication was a very interesting initiative. So that's very important political support that we're gaining for the communication. And lastly, on 12th of December, just a couple of weeks ago, FIDH, Global Witness and I sent a joint letter to the ICC prosecutor attaching a statement of support by 40 civil society organisations from around the world. These 40 NGOs urged the ICC to act on the communication, arguing that, and I quote again, "We have a duty to protect the victims of land grabs and associated forced evictions who have no chance of obtaining justice in their own countries." That was from 40 NGOs around the world. So we hope that all this political advocacy work will show that the international community will not stand by any longer and let ordinary Cambodians be sacrificed to the interests of power and greed. Now, the question, of course, is what else can we do? What else can we do now to help give this the best chance? Well, given the resources, we'd file a supplementary brief to the ICC. And there are several reasons why this can be important. Firstly, after I filed the brief, I received lots of emails
from people who said, look, I'd like to be a witness, I have evidence. What we need to do is we need to collate all that information because they've sent me hundreds, even thousands of pages now, and we need to collate that information and send that to add to the arguments we've already made. The second reason is because we want to supplement with information about what's happened since the filing, since October. Because the land grabbing hasn't stopped, the persecution hasn't stopped. In fact, there was a trial yesterday that I think amounts to persecution. So we need to show the ICC prosecutor that these types of crimes are going to continue unabated unless and until the ICC does something about it. And the third reason why we want to file an additional communication is because we want to provide more detail on the potential perpetrators. Given their sources, we can provide more information on the specific police, gendarme and military units that committed the crime and start to look more closely at the hierarchy within those units. And this will help the ICC to focus on particular individuals if and when it's ready for an eventual indictment. We'd also like to do more political advocacy, basically more lobbying, and that is getting more support from civil society, more support from international bodies, more support from national politicians. Already we expect there to be a further discussion in the European Parliament on the 22nd of January. That's next week. At a procedure called Question Time, and the European Commission will be obliged to give a formal response to the European Parliament. Given the resources, we'd also like to work with sympathetic MPs in Western European national parliaments. They can ask formal oral questions in Parliament. Those questions have to be answered by the government. We can collect those answers and we can send them to the ICC to show that we are gaining more and more political support for this initiative. And other activities would include raising the issue, of course, with US senators and congressmen. I have several meetings next week in Washington, D.C. We would also speak to organizations like the World Bank and the IMF and inform them that their policies need to take into account these human rights violations. We would ask the EU to reconsider some of their economic policies, such as the free trade benefits for sugar. And just to conclude, we can't guarantee that any of the ruling elites are ever going to be indicted. I cannot stand here and guarantee you that. But with this filing, we've created momentum to finally bring some measure of justice to the Cambodian people. And whilst there is no guarantee that indictments will follow, we are moving steadily in that direction, and we cannot afford to miss this historic opportunity. So we must give it our best shot. Thank you very much.តាមពិតខ្ញុំគាត់ទៅតគេមកចាំនៅអ្វីគាត់និយាយនៅអ្វីបានចឹងខ្ញុំគ្រាន់តែចង់សង្ខេបខ្លីៗដើម្បីឲ្យបងប្អូនខ្លះគាត់មិនបានស្ដាប់ឮគ្រាន់ថាចំណុចដែលចុងក្រោយដែលគាត់ចង់ផ្ដាំផ្ញើទៅបងប្អូនថាពាក្យបណ្ដឹងទៅ ICC នេះសូមបងប្អូនកុំមានសង្ឃឹមថានឹងធ្វើការកាត់ទោសជន់ដៃដល់ទាំងអស់ហ្នឹងប៉ុន្តែគាត់បញ្ជាក់ថាយើងត្រូវតែដាក់ពាក្យនេះទៅកាន់តុលាការឧក្រិដ្ឋកម្មអន្តរជាតិ
ចំណុចដែលសំខាន់ក៏បានលើកឡើងគឺថារបបគ្រប់គ្រងសង្គមបានសប្បាយរីករាយក្នុងការប្រព្រឹត្តបទល្មើសជាច្រើនក្នុងការចាប់បាញ់សម្លាប់ប្រជាពលរដ្ឋខ្មែរស្រុកត្រង់និងចេញពីលំនៅឋានការប្រើប្រាស់ប្រព័ន្ធតុលាការចាប់សកម្មជនប្រជាធិបតេយ្យចាប់សកម្មជនសិទ្ធិមនុស្សដាក់គុកដោយយ៉ាងអយុត្តិធម៌ដូច្នេះអ្វីដែលគាត់អំពាវនាវចង់ជួបដំណើររបស់បងប្អូនមានសារៈសំខាន់ណាស់អំពីខ្លឹមសារនានាដែលពាក់ព័ន្ធទៅនឹងក្នុងច្បាប់ដែលគាត់បានលើកឡើងហើយការដែលលើកឡើងនេះគឺថាវាមានចំណុចសំខាន់ជាច្រើនតែយើងមិនអាចនឹងចាក់បានប៉ុន្តែអ្វីដែលសំខាន់ដដែលគឺថាយើងទាំងអស់គ្នាជាជនរងគ្រោះដូចនឹងប្រជាពលរដ្ឋក៏អត់មានជំរឿនអីទេបងប្អូននេះជាសេចក្តីសង្ឃឹមចុងក្រោយរបស់ប្រជាពលរដ្ឋខ្មែរគឺដាក់ពាក្យទៅកាន់តុលាការអន្តរកម្មអន្តរជាតិបាទបន្តទៅនេះគឺថាយើងបើកឱកាសដល់បងប្អូនដែលមានសំណួរចម្ងល់ពាក់ព័ន្ធទៅនឹងពាក្យបណ្ដឹងទាំងអស់នេះនីតិសាសនាលោកអ្នកនាងស្ដាប់ជាទីមេត្រីមុននឹងបិទបញ្ចប់នៅកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍សូមអញ្ជើញលោកអ្នកនាងមកតាមដានស្ដាប់នៅនេតិអប់រំតាមបែបព្រះពុទ្ធសាសនាដែលរៀបចំកម្មវិធីសម្រាប់សម្រួលដល់លោករាជោជុំវិញប្រធានបទស្ដីអំពីថាតើព្រះពុទ្ធសាសនាមានគោលប្រតិបត្តិយ៉ាងណាខ្លះដើម្បីឲ្យមានសន្តិភាពក្នុងសង្គមមនុស្សចាត់តានេតិអប់រំខាងលើមានខ្លឹមសារយ៉ាងណានោះដូច្នេះសូមអញ្ជើញលោកអ្នកនាងមកតាមដានស្ដាប់លោករាជោសាកសួរទៅកាន់វាលគ្មិនពីកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ដូចតទៅខ្ញុំប្រកាសថាខ្ញុំបាទរីជោជាអ្នកសម្របសម្រួលកម្មវិធីអប់រំតាមបែបពុទ្ធសាសនានៃវិទ្យុខ្មែរប៉ុស្តិ៍សូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងសូមជម្រាបសួរលោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍គ្រប់មជ្ឈដ្ឋានទាំងក្នុងនិងក្រៅប្រទេសថ្ងៃនេះគឺជាកម្មវិធីអប់រំតាមបែបពុទ្ធសាសនាដែលមានខ្ញុំកណ្ណាខ្ញុំបាទជាអ្នកសម្របសម្រួលហើយកម្មវិធីអប់រំថ្ងៃនេះដែរខ្ញុំកណ្ណាខ្ញុំបាទបានលើកយកប្រធានបទមួយដែលមានចំណងជើងថាតើព្រះពុទ្ធសាសនាមានគោលប្រតិបត្តិយ៉ាងណាខ្លះដើម្បីឲ្យមានសន្តិភាពក្នុងសង្គមមនុស្សប្រធានបទនេះខ្ញុំកណ្ណាខ្ញុំបាទបានរតនានិមន្តទី1ប្រដេចប្រគុណហសៀងហៃព្រះអង្គជានាយកប្រតិបត្តិនៃអង្គការពុទ្ធសាសនាដើម្បីការអប់រំនៃកម្ពុជាហៅកាត់ថាសំទោសហៅកាត់ថាពអកសប្តាហ៍ព្រះអង្គគង់នៅវត្តកំផែងខេត្តបាត់ដំបងទី2ព្រះមហាវីសុវិជាព្រះអង្គជាប្រធានការិយាល័យថ្នាក់ឆ្នាំសិក្សាមូលដ្ឋាននៃពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជសាខាខេត្តបាត់ដំបងបច្ចុប្បន្នព្រះអង្គគង់នៅវត្តពូវាលខេត្តបាត់ដំបងដែរព្រះអង្គទាំងពីរអង្គបាននិមន្តចូលរួមជាវាគ្មិនដើម្បីធ្វើអត្ថាធិប្បាយពន្យល់ប្រកេនចែកជូនព្រះអង្គនិងលោកអ្នកស្ដាប់ខ្ញុំកណ្ណាសូមក្រាបថ្វាយបង្គំព្រះដេចប្រគុណហសៀងហៃទេពរអាត្មាសូមចម្រើនពរពីខេត្តបាត់ដំបងវត្តកំផែងទៅបាទកណ្ណាអរគុណព្រះអង្គខ្ញុំកណ្ណាសូមក្រាបថ្វាយបង្គំព្រះមហាវីសុវិជាទេចម្រើនពរកណ្ណាក៏សូមចម្រើនពរពីខេត្តបាត់ដំបងដែរកណ្ណាសូមអរគុណកណ្ណាជាដំបូងខ្ញុំកណ្ណាសូមរតនានិមន្តដែលប្រគុណហសៀងហៃទេសូមព្រះអង្គមេត្តាពន្យល់ដើម្បីប្រកេននិងចែកជូនលោកអ្នកស្ដាប់តើពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គបានសម្ដែងពន្យល់ជាគោលសម្រាប់ឲ្យប្រជាពុទ្ធបរិស័ទទាំងអស់គោរពប្រតិបត្តិនៅចំណុចណាខ្លះត្រង់ចំណុចណាខ្លះដើម្បីឲ្យបុគ្គលនោះមានសន្តិភាពហើយដើម្បីឲ្យសង្គមដែលប្រជានិករទាំងអស់រស់នៅនឹងប្រកបដោយសន្តិភាពដែរនោះតើព្រះអង្គមានការអធិប្បាយយ៉ាងណាដែរទេសូមលើកបង្ហាញប្រកេននិងចែកជូនពុទ្ធបរិស័ទលោកអ្នកស្ដាប់ផងកណាសូមនិមន្តណាព្រោះជាបឋមសូមនមស្ការព្រះកណាគុណចាស់គ្រប់ព្រះអង្គក្នុងប្រទេសនិងក្រៅប្រទេសសូមចម្រើនពរញោមអ្នកសម្របសម្រួលផងដែរ
ពរប្រធានបទនេះមានអត្ថន័យខ្លឹមសារល្អណាស់សម្រាប់យើងជាពុទ្ធបរិស័ទដែលប្រកាន់ខ្ជាប់នៅព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋយើងក៏លេចមើលទៅលើព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់បំពេញបារមីដើម្បីបានត្រាស់ដឹងនៅសัพពញ្ញុត្តញ្ញាណជាសាស្តានៃសត្វលោកព្រមទាំងទេវលោកហ្នឹងគឺក្នុងគោលបំណងដើម្បីឲ្យសត្វលោកទាំងអស់ហ្នឹងបាននៅសេចក្តីសុខសន្តិភាពអញ្ចឹងគឺពិតណាស់ថាព្រះធម៌ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងតែមានចំនួនរហូតដល់ 84000 ព្រះធម្មខណ្ឌគោលធម៌ទាំងអស់នោះជាគោលបដិបត្តិដែលស្របទៅនឹងសំណួរបានសាកសួរឡើងហ្នឹងគឺថាជាការធ្វើយ៉ាងណាឲ្យសង្គមមានសុខសន្តិភាពណាហើយបើយើងនិយាយឲ្យខ្លីគោលធម៌ដែលព្រះអង្គសម្ដែងដែលជាពុទ្ធបរិស័ទខ្មែរយើងសពថ្ងៃក៏បានចេះដឹងច្រើនក្នុងនោះដែលយើងសឹងតែថាចេះគ្រប់គ្នាហើយមានសិល5មានឱវាទព្រះពុទ្ធ3ប្រការក៏ហើយមានគោលខ្លឹមសារជាច្រើនទៀតដូចជាព្រះគាថាដែលព្រះអង្គសម្ដែងថាអព្យាបច្ឆੰសុខੰលោកេការមិនបៀតបៀនគ្នាជាហេតុនាំមកនៅសេចក្តីសុខគោលធម៌ទាំងអស់នេះពិតណាស់ថាប្រសិនណាបើយើងជាអ្នកគោរពស្រឡាញ់ព្រះពុទ្ធសាសនាហើយបានបដិបត្តិឲ្យពិតប្រាកដព្រោះដោយច្រើនយើងក៏លេចមើលមកក្នុងសង្គមខ្មែរអ្វីត្បិតថាជាអ្នកកាន់ព្រះពុទ្ធសាសនាប៉ុន្តែការបដិបត្តិដោយយកធម៌របស់ព្រះសម្មាសម្ពុទ្ធដែលជាធម៌នាំមកនៅសន្តិភាពពិតប្រាកដក្នុងសង្គមនោះគឺថាมันបានយកមកបដិបត្តិទេណាមានត្រឹមតែថាខ្លួនឯងពុទ្ធសាសនិកជនប៉ុណ្ណឹងនឹងយើងនិយាយតាមស្ថានភាពជាក់ស្ដែងដែលស្រុកទេសយើងបានឆ្លងកាត់នៅវិបត្តិសុខគ្រប់បែបប្រការរហូតដល់មានប្រទេសមួយចំនួនដែលគេឆ្ងល់ថាហេតុអីក៏ប្រទេសកាន់ពុទ្ធសាសនាបែបកម្ពុជារងនៅអំពើអយុត្តិធម៌នៅឆ្លងកាត់នៅបញ្ហាសុខគ្រប់បែបប្រការយ៉ាងហ្នឹងអញ្ចឹងគឺពិតណាស់ថាពធរបស់ព្រះអង្គសពថ្ងៃនេះសត្វលោកទាំងអស់មិនដែលថាប្រទេសកម្ពុជារបស់យើងទេទូទាំងពិភពលោកសុទ្ធតែនាំមកនៅសុខសន្តិភាពជាក់ស្ដែងអង្គការសហប្រជាជាតិអង្គការសហប្រជាជាតិដែលជាស្ថាប័នដ៏កំពូលបន្ទាប់ពីសង្គ្រាមលោកលើកទី2មកហ្នឹងគឺថាគេបានទទួលស្គាល់គេបានបង្កើតនៅអង្គការសហប្រជាជាតិនេះហើយលើកក្រោយមកទៀតគេបានទទួលស្គាល់នៅព្រះពុទ្ធសាសនារហូតដល់មានថ្ងៃឈប់សម្រាកជាអន្តរជាតិគឺថ្ងៃវិសាខបូជាហ្នឹងដើម្បីអីដើម្បីឲ្យតម្លៃទៅលើពុទ្ធឱវាទពុទ្ធឱវាទទាំងអស់ដែលព្រះអង្គសម្ដែងហ្នឹងគឺសិលសឹងតែជាមេគីឬថាជាគោលបដិបត្តិនាំមកនៅសន្តិភាពគណៈម្ចាស់អរគុណទាំងខ្ញុំគណៈសូមនិមន្តព្រះអង្គផ្ដោតទៅលើគោលសំខាន់មិញព្រះអង្គបានមានពុទ្ធិកាតកតងទៅនឹងសិល5នឹងក៏មានទៅនឹងឱវាទ3យ៉ាងនឹងក៏មានអញ្ចឹងទេសូមព្រះអង្គផ្ដោតទៅលើចំណុចដែលសំខាន់ពិតមែនថាព្រះធម៌នៃព្រះពុទ្ធជាម្ចាស់មានដល់ទៅ 84000 បឋមខណ្ឌដូចជាច្រើនពេកប្របាក់នឹងស្ដាប់ប្របាក់នឹងចាំប្របាក់នឹងគោរពប្រតិបត្តិតែសូមយកសង្ខេបខ្លីឲ្យសមនឹងស្ថានភាពយើងបច្ចុប្បន្នជាពិសេសចំពោះយើងទាំងអស់គ្នានៅក្នុងប្រទេសកម្ពុជាហ្នឹងកណាសូមរតនាណាអរគុណចម្រើនពរអាត្មាសូមលើកពីសិល5តិចចុះដោយសារយើងគ្រប់គ្នាស្គាល់ហើយសិល5ប៉ុន្តែជួនកាលស្គាល់តែឈ្មោះថាសិល5រាប់ចំនួន5ហ្នឹងមិនបានក៏មានមិនគ្រប់ទាំង5ហ្នឹងក៏មានសិល5នេះទី1គឺការមិនបៀតបៀនអាយុជីវិតអ្នកដទៃទី2ការមិនលួចឆក់ប្លន់ទ្រព្យសម្បត្តិអ្នកដទៃហើយទី3ការមិនប្រព្រឹត្តខុសក្នុងកាមហើយទី4ការមិននិយាយកុហកបោកវិឆោតអ្នកដទៃហើយទី5ការមិនទទួលទានសុរាសិល5នេះពិតណាស់ថាមានគុណានុភាពក្រៃលែងណាស់សម្រាប់នាំមកនៅសន្តិភាពក្នុងសង្គមខ្មែរជាក់ស្ដែងនេះប្រសិនណាបើយើងគោរពបដិបត្តិណាប៉ុន្តែយើងឃើញសភាពការសពថ្ងៃហាក់ដូចជាមិនបានទេអាត្មាមិនជារិះគន់សម្រាប់ពុទ្ធបរិស័ទអីយ៉ាងណាទេឬក៏ថាមិនទាន់យល់ដឹងក៏យើងមិនអាចបន្ទោសគាត់ប៉ុន្តែអបាយមុខហើយនឹងការប្រព្រឹត្តល្មើសការប្រព្រឹត្តទ្រុសសិលដែលយើងនិយាយចំថាទ្រុសសិលហ្នឹងគឺមានច្រើន
ព្រោះមានច្រើនដូចជាការកាប់សម្លាប់គ្នាព្រោះការបៀតបៀនគ្នាការលួចឆក់ប្លន់ទ្រព្យសម្បត្តិអ្នកដទៃហើយផ្ទុយមកវិញប្រសិនណាបើយើងអាចដើម្បីថាវាចាដូចជាសិលទី1ណាការមិនបៀតបៀនអាយុជីវិតអ្នកដទៃពលគឺយើងមាននៅមេត្តាចិត្តមានមេត្តាចិត្តអាណិតស្រឡាញ់អ្នកដទៃយើងថាជាតិសាសន៍គេយើងមិនស្រឡាញ់ឲ្យទៅចុះប៉ុន្តែជាតិសាសន៍ខ្លួនឯងខ្មែរខ្លួនឯងអំបូរឈាមជួរជាខ្មែរណាឈាមជួរអ្នកសាងអង្គរវត្តក្នុងទឹកដីប្រទេសកម្ពុជាយើងមិនគួរបៀតបៀនគ្នាទេណាសិលទី1ហ្នឹងល្អណាស់បងដែលនាំឲ្យនៅសុខសន្តិភាពมันមានបើយើងមានសិលបានន័យថាយើងមិនទៅលើកដៃប្រហារណាកាប់សម្លាប់អ្នកដទៃមិនទៅឆក់ប្លន់អ្នកដទៃណាមិនប្រព្រឹត្តអនាចារទៅលើប្តីប្រពន្ធកូនអ្នកដទៃមិនទៅនិយាយកុហកមិនទទួលទានសុរាហ្នឹងគឺសង្គមល្អណាស់ព្រោះល្អហើយយើងឥឡូវខ្មែរឧទាហរណ៍ដូចជាការទទួលទានសុរាដែលស្រុកខ្មែរពេញនិយមពេញនិយមសង្ឃថាប្រទេសដែលគេជឿនលឿនមែនទែនគេមិនទៅជាដូចថាចូលចិត្តអីដូចស្រុកខ្មែរយើងប្រហែលទេប៉ុន្តែស្រុកខ្មែរយើងណាមានទាំងសិលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គថាជាគោលបរិបត្តិដើម្បីមាននៅសុភមង្គលក្នុងគ្រួសារក្នុងប្រទេសជាតិប៉ុន្តែហាក់បីដូចជាយើងហ្នឹងកំពុងឆ្លក់វង្វេងទៅក្នុងអំពើអបាយមុខទាំងអស់ហ្នឹងហើយសុរាមួយហ្នឹងបើសិនណាបើយើងអាចកាត់បន្ថយឬថាវាចាបានហ្នឹងមាននៅសុខសន្តិភាពក្នុងគ្រួសារហើយបើសិនបើគ្រួសារហ្នឹងវិញជាអ្នកដែលប្រមឹកជាអ្នកដែលញៀនយ៉ាមក្នុងគ្រឿងស្រវឹងទាំងអស់ហ្នឹងយើងឃើញថាមានគុណវិបត្តិច្រើនគ្រួសារមានចំនួនទាស់ទែងណាមាននៅណាប្រព្រឹត្តនៅអំពើអនាចារទៅលើកូនប្រពន្ធអ្នកដទៃហ្នឹងគឺបណ្ដាលមកពីការបាត់បង់ស្មារតីនឹងហើយបាត់បង់នៅស្មារតីដូច្នេះសិល5សុរាខាងដើមហ្នឹងបើយើងបានប្រព្រឹត្តអញ្ចឹងគឺហាក់បីដូចជាអកុសលធម៌ដទៃផ្សេងទៀតដែលអាចប្រព្រឹត្តតាមផ្លូវកាយផ្លូវវិជ្ជាផ្លូវចិត្តហ្នឹងគឺវាថាវាងាយស្រួលណាព្រោះមនុស្សយើងសំខាន់នៅលើសតិនឹងឯងនៅលើសតិស្មារតីរបស់យើងមិនទាន់ទទួលទានសុរាគឺយើងមានសតិស្មារតីហ្នឹងជាមនុស្សជាមនុស្សពេញលក្ខណៈជាអ្នកដឹងនៅគុណបុណ្យបាបណាសេចក្តីល្អអំពើអាក្រក់អីយ៉ាងណាស្គាល់ខ្ពស់ស្គាល់ទាបប៉ុន្តែនៅពេលណាដែលសុរាចូលទៅហើយណាដែលយើងកំពុងទទួលទានសុរានោះណាពេលនឹងហើយយើងបាត់បង់នៅសតិស្មារតីការបើកបរសពថ្ងៃនេះញាតិញោមគឺគ្រោះថ្នាក់ចរាចរណ៍កើនឡើងច្រើនណាស់ហើយគ្រោះថ្នាក់ជាងសង្គ្រាមនឹងទៅទៀតណានៅស្រុកខ្មែរយើងហ្នឹងហើយយើងសួរថាសង្គមមានសន្តិភាពយ៉ាងម៉េចពេលបើកបរទទួលទានសុរាហើយបង្កគ្រោះថ្នាក់ធ្វើឲ្យអ្នកដទៃដែលគ្នាមិនដឹងរឿងអីសោះដើរតាមផ្លូវជិះម៉ូតូជិះកង់ហើយមកណាទទួលរងគ្រោះថ្នាក់ហើយគ្នាបាត់បង់ណាមនុស្សដែលជាទីស្រឡាញ់បាត់បង់សមាជិកគ្រួសារបាត់បង់អនាគតភរិយាស្វាមីកូនប្រពន្ធអ្នកដទៃហ្នឹងព្រោះស្លាប់ទៅអាចថាបាត់ចឹងទៅប៉ុន្តែជួនកាលណាមិនបាត់បង់ជីវិតទេឲ្យគ្នារស់រងវេទនាក្នុងគ្រួសារហ្នឹងគឺថាវាជាបន្ទុកណាព្រោះវាជាបន្ទុកមួយដ៏ធំណាដែលយើងត្រូវប្រឈមមុខដោះស្រាយទាំងអស់គ្នាដូច្នេះឃើញថាសង្គមមិនមាននៅសុខសន្តិភាពទេព្រោះផ្ទុយមកវិញប្រសិនណាបើយើងគ្រប់គ្នាមានសិលយើងនិយាយខ្លីទៅថាមានសិលក្នុងខ្លួនណាវាចាក់បាននៅបញ្ចវិរិយទាំង5ឬថាប្រកាន់ភ្ជាប់នៅសិលទាំង5នេះពិតណាស់ថាសង្គមគ្រួសារក៏ដោយសង្គមប្រទេសជាតិក៏ដោយគឺមាននៅសុខសន្តិភាពអាត្មាចម្រើនពរប៉ុណ្ណឹងគណៈអរគុណព្រះប្រគុណហាក់សៀងហៃទាំងដែលបានចូលរួមបញ្យល់លំមសំគួរនឹងស្ដាប់បានតទៅខ្ញុំគណៈសូមរតនានិមន្តព្រះមហាវិសុវិជាម្ដងគណៈព្រះអង្គតើមានការចាប់អារម្មណ៍យ៉ាងណាដែរដើម្បីឲ្យបុគ្គលម្នាក់ឬក៏ឲ្យសង្គមយើងទាំងមូលជាពិសេសប្រជាពលរដ្ឋខ្មែរទាំងមូលនឹងបានប្រកបដោយសន្តិភាពតើព្រះអង្គមានសំអាងទៅលើអវាទនៃព្រះសម្មាសម្ពុទ្ធចំណុចណាខ្លះទៅទៀតសូមនិមន្តគណៈសូមអរគុណញោមហើយសូមអរគុណចំពោះគុណចាស់ហាក់សៀងហៃជាបឋមអនុញ្ញាតឲ្យខ្ញុំកណាអាត្មាភាពសូមនមស្ការប្រជុំ3នៃបត្រៃរដ្ឋដោយសេចក្តីគោរពហើយសូម
នមស្ការថ្វាយបង្គំសម្ដេចព្រះសង្ឃរាជទាំងពីរគណៈហើយសូមចម្រើនពរសូមនមស្ការចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ទាំងក្នុងនិងក្រៅប្រទេសហើយសូមនមស្ការចំពោះគុណម្ចាស់ហសិង្ហៃគណៈហើយសូមចម្រើនពរញោមរីជោពរជាអ្នកសម្របសម្រួលឲ្យវិទ្យុខ្មែរប៉ុស្តិ៍ដែលផ្សព្វផ្សាយចេញពីទីក្រុងឡងប៊ីចនៅឱកាសពេលនេះហើយថ្ងៃនេះខ្ញុំកណ្ណាអាត្មាភាពមានឱកាសសាជាថ្មីម្ដងទៀតបើសិនជាអាត្មាមិនចាំអន្ភ្លេចទេគឺអាត្មាភាពធ្លាប់បានចូលរួមនៅក្នុងកម្មវិធីរបស់ញោមលើកនេះជាលើកទី3ហើយបងណាអញ្ចឹងសម្រាប់ប្រធានបទថ្ងៃនេះញោមបានលើកឡើងយកនៅប្រធានបទតាក់ទងទៅនឹងព្រះពុទ្ធសាសនានិងសន្តិភាពជាពិសេសគឺតាក់ទងតែនឹងសំណួរថាតើព្រះពុទ្ធសាសនាមានគោលបប្រតិបត្តិយ៉ាងណាខ្លះដើម្បីឲ្យមានសន្តិភាពនៅក្នុងសង្គមមនុស្សណាហើយអំបញ្ញបីនេះគុណម្ចាស់ហសិង្ហៃប្រធាននាយកប្រតិបត្តិនៃអង្គការពុទ្ធសាសនាដើម្បីអប់រំនៅកម្ពុជាបានរៀបរាប់ខ្លះៗហើយតាក់ទងទៅនឹងគោលការណ៍ព្រះពុទ្ធសាសនាដោយព្រះសម្មាសម្ពុទ្ធតាមពិតទៅព្រះធម៌ទាំង 84,000 ប្រធមខណ្ឌនេះសុទ្ធតែជាពាក្យគ្រប់ម៉ាត់សុទ្ធតែជាពាក្យល្អគឺជាពាក្យព្រានប្រដៅដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ដាស់តឿនមនុស្សឲ្យប្រតិបត្តិគ្មានកន្លែងណាមួយដែលព្រះពុទ្ធឬក៏ព្រះពុទ្ធសាសនាបានបង្រៀនមនុស្សឲ្យធ្វើអាក្រក់ទេបើមិនជាយើងបង្រួមនៅពុទ្ធឱវាទទាំង3យ៉ាងមកយើងឃើញថាពាក្យព្រានប្រដៅរបស់ព្រះពុទ្ធសបញ្ជាក់ឲ្យឃើញថាព្រះពុទ្ធលោកបង្រៀនមនុស្សឲ្យធ្វើនៅតែអំពើល្អកសាងសន្តិភាពហើយអវត្តរបស់ព្រះពុទ្ធទាំង3យ៉ាងនោះគឺទី1សព្វបាបស្សៈករណង្សគឺការមិនឲ្យធ្វើនៅអំពើបាបអំពើអាក្រក់ទាំងពួងអំពើអាក្រក់ទាំងឡាយណាដែលជាអំពើលាមកជាអំពើដែលសង្គមគេស្អប់ខ្ពើមគឺជាអំពើដែលនាំមនុស្សឆ្ពោះទៅរកផ្លូវវិនាសព្រះពុទ្ធលោកមិនឲ្យធ្វើទី2កុសលសូបសម្បទាគឺការបំពេញនៅបុណ្យកុសលគឺការធ្វើនៅអំពើល្អរាល់អំពើល្អរាល់អំពើដែលជាប្រយោជន៍សម្រាប់ខ្លួនឯងនិងសម្រាប់សង្គមគឺព្រះពុទ្ធលោកចាត់ទុកថាជាទង្វើល្អហើយទង្វើល្អហ្នឹងគឺកើតចេញពីការត្រិះរិះពិចារណាដោយបញ្ញាជាក់ច្បាស់ព្រោះមិនមែនចេះតែធ្វើតាមទេត្រង់ចំណុចហ្នឹងព្រះពុទ្ធលោកបង្រៀនមនុស្សឲ្យចេះគិតឲ្យចេះពិចារណាថាតើវាសមហេតុផលវាល្អសម្រាប់ខ្លួនឯងអត់សម្រាប់គ្រួសារអត់សម្រាប់សង្គមជាតិអត់ហើយសម្រាប់ពិភពលោកអត់លោកឲ្យវិភាគបញ្ហាហ្នឹងភាពប៉ះពាល់សម្រាប់ខ្លួនឯងផងហើយសម្រាប់ប៉ះពាល់អ្នកដទៃផងបើសិនបើវាល្អសម្រាប់ខ្លួនឯងសម្រាប់អ្នកដទៃព្រះពុទ្ធលោកទ្រង់តែសម្ដែងថាជាទង្វើដែលល្អតែយើងគួរប្រកាន់យកហើយចំណុចទី3គឺសច្ចតបរិយោទៈបណੰព្រះពុទ្ធលោកហាមយើងមិនឲ្យធ្វើបាបមិនឲ្យធ្វើបាបឲ្យធ្វើអំពើល្អប៉ុណ្ណឹងអត់ទាន់គ្រប់គ្រាន់ទេនៅក្នុងពុទ្ធសាសនាដែលចាត់ទុកថាជាសាសនាមួយពិសេសល្អត្រង់ថាគឺឲ្យបង្រៀនបរិស័ទរបស់ខ្លួននឹងឲ្យជំរះចិត្តអកុសលជំរះចិត្តយើងហៅថាជំរះអកុសលមូលទាំង3ហ្នឹងមានលោភៈទោសៈមោហៈហ្នឹងឲ្យចេញពីខណ្ឌសន្តានចិត្តរបស់មនុស្សម្នាក់ព្រោះថាកាលណាយើងមិនធ្វើបាបយើងធ្វើអំពើល្អមិនទាន់គ្រប់គ្រាន់ទេព្រោះវាមិនទាន់បានសន្តិភាពពិតប្រាកដទេលុះត្រាតែយើងកំចាត់បងនៅអកុសលមូលទាំង3មានលោភៈទោសៈមោហៈនឹងឲ្យចេញពីសន្តានហើយសម្រាប់យើងជាមនុស្សពុទ្ធជនយើងពិបាកក្នុងការធ្វើប៉ុន្តែព្រះពុទ្ធលោកទ្រង់ត្រាស់សម្ដែងថាឲ្យយើងកសាងបន្តិចម្ដងជំរះចិត្តរបស់យើងបន្តិចម្ដងរហូតដល់យើងបានសន្តិភាពពិតប្រាកដនៅពេលដែលមនុស្សម្នាក់ប្រកាន់ខ្ជាប់នៅការមិនធ្វើបាបធ្វើតែអំពើជាកុសលហើយជំរះចិត្តបន្តិចម្ដងរហូតដល់បានសម្រេចមានន័យថាយើងអាចយកឈ្នះនៅចិត្តលោភៈបានចិត្តទោសៈបានចិត្តមោហៈបានហើយទាំង3នេះឯងជាឫសគល់នៃអកុសលដែលបណ្ដាលឲ្យយើងចេញសកម្មភាពមកខាងក្រៅនេះគឺវាកើតចេញពីអកុសលទាំង3យ៉ាងនេះឯងទើបបានព្រះពុទ្ធលោកទ្រង់ត្រាស់សម្ដែងថាឲ្យយើងជំរះចិត្តឲ្យបរិសុទ្ធជំរះចិត្តឲ្យបរិសុទ្ធហើយ
កាលណាយើងបដិបត្តិនៅអវាទទាំង3យ៉ាងនេះឈ្មោះថាយើងបានបំពេញជាពុទ្ធសាសនិកល្អជាប្រជាពលរដ្ឋល្អនៅក្នុងសង្គមបងគណៈអរគុណព្រះអង្គតាមពុទ្ធិកាដែលព្រះអង្គបានលើកឡើងអំបញ្ញមិញនេះគឺតកតងទៅនឹងអវាទ3ប្រការនៃព្រះសម្មាសម្ពុទ្ធជាម្ចាស់ថាមិនឲ្យធ្វើអំពើបាបឬក៏អំពើអាក្រក់ឲ្យធ្វើអំពើល្អហើយនឹងឲ្យសម្អាតចិត្តខ្ញុំកណាចង់សុំនិមន្តព្រះអង្គបញ្ជូលទៅយ៉ាងម៉េចដើម្បីឲ្យបានទូលំទូលាយជាងនេះពោះណែទ្វាឬក៏ទង្វើដែលវាកើតទៅគឺមានដោយកាយដោយវាចានិងដោយចិត្តកណាចឹងទេដើម្បីឲ្យមានសន្តិភាពបាននោះឬក៏ឲ្យបានប្រកបដោយសេចក្តីសុខឬក៏មានការសាមគ្គីព្រមព្រៀងគ្នាទៅបានទីមួយពីខ្លួនឯងភ្ជាប់ពីខ្លួនយើងម្នាក់ទៅកាន់អ្នកដទៃក្នុងគ្រួសារក្នុងសង្គមយើងហ្នឹងតើម្នាក់នោះត្រូវធ្វើកាយយ៉ាងម៉េចវាចានឹងត្រូវពោលចរចាយ៉ាងម៉េចហើយចិត្តនឹងត្រូវធ្វើយ៉ាងម៉េចទៅកាន់គ្នាទៅវិញទៅមកណាសូមព្រះអង្គពន្យល់បន្ថែមតកតងនឹងបញ្ហានេះនៅក្នុងព្រះពុទ្ធសាសនាលោកបានសម្ដែងយ៉ាងច្បាស់តកតងទៅនឹងកុសលមូលកុសលមូលឬក៏យើងនិយាយភាសាមួយយ៉ាងថាកុសលកម្មបទ10យើងត្រូវវាចាកនៅអកុសលកម្មបទ10តែយើងនិយាយខ្លីគឺយើងវាចាកនៅកាយទុច្ចរិតវចីទុច្ចរិតនិងមនោទុច្ចរិតមានន័យថាវាចាកការប្រព្រឹត្តខុសតាមរយៈផ្លូវកាយតាមរយៈផ្លូវវាចាហើយតាមរយៈវាចាកការប្រព្រឹត្តខុសតាមមនោទុច្ចរិតគឺការប្រព្រឹត្តតាមផ្លូវចិត្តបើយើងនិយាយឲ្យងាយស្រួលថាយើងត្រូវតែសាព្រោះនៅពូជគឺយើងត្រូវមានកាយសាមគ្គីវិច័យសាមគ្គីនិងមនោសាមគ្គីគឺយើងធ្វើយ៉ាងណាឲ្យកាយយើងស្អាតកាយទង្វើមួយចំនួនយើងត្រូវសម្អាតតាមរយៈកាយដូចជាការមិនប្រព្រឹត្តនៅអំពើបាណាតិបាតប្រព្រឹត្តបាណាតិបាតមានន័យថាយើងគោរពជីវិតអ្នកដទៃយើងអត់ប្រព្រឹត្តបាណាតិបាតមិនកាប់សម្លាប់អ្នកដទៃទេទី2យើងវាចាកនៅការលួចទ្រព្យសម្បត្តិអ្នកដទៃយើងឃើញនៅក្នុងសង្គមយើងសពថ្ងៃនេះមានការលួចគ្នាច្រើនដោយសារមានចោរកម្មចោរអីដោយសារយើងអត់បានយកនៅគោលប្រតិបត្តិមកបដិបត្តិហើយទៅធ្វើឲ្យសង្គមយើងច្បោកច្បល់ខ្លះដោយសារតែបញ្ហាដែលយើងមិនគោរពធម៌ហ្នឹងឯងហើយចំណុចទី3គឺការវាចាកនៅការប្រព្រឹត្តនៅកាមេសុមិច្ឆាចរៈគឺការប្រព្រឹត្តខុសលើប្រពន្ធកូនស្វាមីអ្នកដទៃនេះឯងហើយនេះគឺការវាចាកតាមរយៈផ្លូវកាយយើងត្រូវទី1មិនសម្លាប់ទី2មិនលួចទ្រព្យសម្បត្តិអ្នកដទៃមានន័យថាយើងគោរពទ្រព្យសម្បត្តិអ្នកដទៃទ្រព្យសម្បត្តិអ្នកដទៃយើងអត់ប៉ះពាល់ទេហើយយើងគោរពសិទ្ធិបុគ្គលគឺយើងមិនប្រព្រឹត្តនៅកាមេសុមិច្ឆាចរៈគឺការផិតក្បត់ឬក៏ប្រព្រឹត្តខុសលើប្រពន្ធកូនស្វាមីអ្នកដទៃបញ្ហាទាំង3នេះលោកឲ្យឈ្មោះថាយើងត្រូវវាចាកហើយយើងហៅថាកាយទុច្ចរិតវាចាកកាយទុច្ចរិតសម្រាប់ការវាចាកតាមផ្លូវវាចាមកយើងអត់និយាយកុហកគេមុសាវាទាវេរមណីនេះគឺយើងវាចាកនៃការកុហកបោកបញ្ឆោតអ្នកដទៃដោយប្រការណាមួយដើម្បីឲ្យបានប្រយោជន៍មកយើងយើងត្រូវប្រកាន់គោលការណ៍ពោលពាក្យសច្ចៈទី2គឺបិសនាវាចាយើងត្រូវវាចាកការនិយាយញុះញង់អ្នកដទៃការសម្ដីសៀតសោកអ្នកដទៃឲ្យអ្នកដទៃហ្នឹងបែកបាក់គ្នាដោយសារសម្ដីយើងហ្នឹងដែរហ្នឹងប្រការហ្នឹងដែលប្រពុតលោកឲ្យវាចាកទី3គឺភរុសវាចានិយាយពាក្យអាក្រក់ត្រគោះបោះបោកជេរប្រតិចដូចជានៅក្នុងសង្គមខ្មែរយើងសពថ្ងៃនេះនៅពេលដែលយើងនិយាយគ្នាយើងច្រើនតែនិយាយដោយមានទោសៈលោភៈមោហៈនៅក្នុងចិត្តរបស់យើងជាបុถุជនយើងតែងតែប្រកាន់ខ្ជាប់នៅគោលការណ៍ហ្នឹងប៉ុន្តែនៅក្នុងពុទ្ធសាសនាបានសម្ដែងថាបើសិនជាយើងនិយាយពាក្យអាក្រក់និយាយពាក្យទង្គោះបោកអីលោកថាមិនល្អទេព្រោះវាងាយស្រួលឲ្យមនុស្សហ្នឹងប្រើអំពើហិង្សាអញ្ចឹងកាលណាបើសិនជាយើងចង់និយាយរិះគន់គ្នាយើងនិយាយចង់ណែនាំគ្នាដោយមេត្តាចិត្តយើងគួរនិយាយពាក្យណាដែលល្អហើយប្រកបដោយហេតុផលត្រឹមត្រូវ
អានេះដើម្បីជៀសវាងកាលណាយើងនិយាយអាក្រក់ទៅភាគីម្ខាងទៀតมันពេញចិត្តมันនេះអីទៅវាធ្វើឲ្យធ្វើហិង្សាអាហ្នឹងលោកឲ្យវាចាក់នៅផារុសវាចាដែលនិយាយអាក្រក់ប្រគោះបោះបោកគេប្រតិចហើយចំណុចទី4គឺសម្ភបលាបៈការកិរិយានិយាយពាក្យរយរឿយអត់ប្រយោជន៍ពាក្យណាដែលវាពាក្យมันមានសារៈសំខាន់គឺប្រពុតលោកឲ្យវាចាក់ការនិយាយច្រើនពេកទៅវាធ្វើឲ្យអត់ប្រយោជន៍ដែរពាក្យដែលมันមានប្រយោជន៍មិនមែនពាក្យអត់ប្រយោជន៍ទេយើងនិយាយពាក្យច្រើនប៉ុន្តែមានប្រយោជន៍អាហ្នឹងប្រពុតលោកមិនហាមគាត់ទេតែពាក្យខ្លះដែលយើងនិយាយពាក្យរយរាកប្រយោជន៍ចង់និយាយថាពាក្យដេរិឆានកថាអីអញ្ចឹងវាអត់មានអីជាប្រយោជន៍សម្រាប់ខ្លួនឯងផងសម្រាប់សង្គមជាតិផងហើយជួនកាលយើងមានបញ្ហាដោយសារការនិយាយបញ្ហាហ្នឹងហើយចឹងហើយបានប្រពុតលោកឲ្យយើងវាចាដោយវាចាហ្នឹងគឺវាចានៅវិជ័យទុច្ចរិតដែលប្រពុតវាចានៅការប្រពុត4យ៉ាងហ្នឹងគណាសម្រាប់ចំណុចទី3គឺមโนទុច្ចរិតការប្រពុតលោកឲ្យវាចានៅការប្រពុតខុសតាមផ្លូវចិត្ត3យ៉ាងហ្នឹងទី1អនភិជ្ជាហើយយើងត្រូវអប់រំចិត្តយើងមិនត្រូវរំពឹងរំពៃទ្រព្យសម្បត្តិអ្នកដទៃទេទ្រព្យសម្បត្តិអ្នកដទៃយើងមិនត្រូវរំពឹងចង់បានទេបើសិនជាយើងចង់បានយើងត្រូវខិតខំប្រឹងប្រែងខ្លួនឯងព្រោះតាមធម្មតាទ្រព្យសម្បត្តិអ្នកដទៃដែលបានមកពីការខិតខំរបស់បុគ្គលម្នាក់គឺគាត់ខិតខំប្រឹងប្រែងពុទ្ធលោកអត់ឲ្យយើងមើលសម្លឹងរំពៃចង់បានទ្រព្យសម្បត្តិអ្នកដទៃទេគឺឲ្យយើងអប់រំចិត្តខ្លួនឯងកុំឲ្យចង់បានទ្រព្យសម្បត្តិអ្នកដទៃហើយបើសិនជាយើងចង់បានត្រូវខិតខំប្រឹងប្រែងតាមសមាជីវៈគឺការចិញ្ចឹមជីវិតត្រូវណាមិនចង់រំពៃចង់បានទ្រព្យសម្បត្តិអ្នកដទៃទី2គឺពុទ្ធមិនឲ្យយើងព្យាបាទចងគំនុំគុំគួនអ្នកដទៃទេការចងគំនុំគុំគួនហ្នឹងគឺយើងមានចិត្តប្រាថ្នាតែម្យ៉ាងចង់ឲ្យអ្នកដទៃហ្នឹងវិនិច្ឆ័យជួបប្រទះតែសេចក្តីវិនិច្ឆ័យអញ្ចឹងពុទ្ធលោកថាការដែលមានចិត្តចង់ឲ្យអ្នកដទៃហ្នឹងមានការគុំគួននេះឲ្យវាជាហេតុនាំឲ្យសង្គមយើងអត់មានសេចក្តីសុខទេព្រោះយើងសាបព្រោះពូជមិនល្អនៅក្នុងចិត្តទៅហើយដោយនៅក្នុងពគាថារបស់ពុទ្ធលោកទ្រង់ត្រាស់សម្ដែងថាមនោបព្វង្គមាធម្មាមនោសេថាមនោមាយាមេនសាចេបតុទ្ធេនៈភិសតិវាអីជាដើមហ្នឹងថាអ្វីទាំងអស់វាកើតឡើងចេញអំពីចិត្តរបស់មនុស្សម្នាក់កាលណាចិត្តយើងសាបព្រោះនៅពូជណាវានឹងចេញផ្លែផ្កាមកពូជហ្នឹងយាតិសង្ឃលប្រទេពីចាំងតាតិសង្ឃលប្រទេផលាំងអញ្ចឹងបើសិនបើយើងសាបព្រោះពូជមិនចងគំនុំព្យាបាទអ្នកដទៃគឺយើងមានតែពូជមិនព្យាបាទពូជសន្តិភាពនេះឯងអញ្ចឹងហើយបានព្រះពុទ្ធលោកមិនឲ្យយើងមានការអប់រំចិត្តគុំគួនចងអាឃាតគ្នានេះទេហើយចំណុចទី3គឺតាក់ទងទៅនឹងមច្ឆាទិដ្ឋិគឺយើងត្រូវវាចាក់នៅគំនិតដែលជាមច្ឆាទិដ្ឋិការយល់ខុសត្រូវប្រកាន់អ្វីដែលជាគំនិតត្រូវគំនិតរបស់អ្នកប្រាជ្ញគំនិតឲ្យយើងត្រូវខិតខំប្រឹងព្យាយាមខ្សែគប់សប្បុរសហ្នឹងដើម្បីឲ្យទិដ្ឋិរបស់យើងហ្នឹងកាន់តែល្អឡើងកាលណាយើងប្រកាន់គោលការណ៍មច្ឆាទិដ្ឋិហ្នឹងវាធ្វើឲ្យសង្គមយើងចេះតែងងឹតទៅអញ្ចឹងហើយបានជាពុទ្ធលោកទ្រង់ត្រាស់សម្ដែងថាបើសិនជាយើងចង់បានសុខយើងត្រូវតែធ្វើកាយរបស់យើងឲ្យល្អដោយវាចាការនៅប្រព្រឹត្តនៅអំពើអាក្រក់3ប្រភេទហ្នឹងបើសិនជាយើងចង់ឲ្យវាចាល្អយើងត្រូវតែប្រព្រឹត្តឬក៏វាចានៅការប្រព្រឹត្តអាក្រក់តាមរយៈផ្លូវវាចានឹង4ហើយនឹងយើងត្រូវវាចាការប្រព្រឹត្តអាក្រក់តាមមโนទ្វាទាំង3ដែលអាត្មាបានរៀបរាប់មានអភិជ្ជាព្យាបាទនិងមច្ឆាទិដ្ឋិនឹងក៏សូមអរគុណចំពោះព្រះមហាវិសុវិជាដែលបានមានពុទ្ធិកាបញ្យលគួរជាទីស្ដាប់កណាឥឡូវខ្ញុំកណាសូមលើកយកការងឿងឆ្ងល់របស់លោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍មួយចំនួនមិនបានស្រង់សម្លេងនឹងយកមកប្រគេនព្រះអង្គស្ដាប់ទេខ្ញុំកណាសូមដកស្រង់ការឆ្ងល់ហ្នឹងមកប្រគេនព្រះអង្គទាំងពីរព្រះអង្គដើម្បីវិភាគមើលតើវាខ្វះចំណុចណាខ្លះកណារួមទាំងខ្ញុំកណាផងដែរកណាក៏បានកើតទន់ដែរ
ច្រើនចំនួនណាស់មកហើយសង្គមខ្មែរយើងប្រជាពលរដ្ឋខ្មែរយើងតាំងពីដូនតាយូរលង់មកហើយគឺតែងតែនាំគ្នាគោរពកាន់ព្រះពុទ្ធសាសនាណាគោលការណ៍ពុទ្ធសាសនាព្រះអង្គជ្រាបហើយគឺថាបំណងនៃរបស់ព្រះពុទ្ធជាម្ចាស់គឺឲ្យអ្នកប្រតិបត្តិតាមឱវាទរបស់ព្រះអង្គនឹងគឺទីបញ្ចប់ទៅនឹងបានទៅដល់សេចក្តីសុខសន្តិភាពដែលហៅថាបរមសុខគឺព្រះនិព្វានជាទីបំផុតណាប៉ុន្តែសង្គមខ្មែរយើងនឹងដែរសង្កេតមើលយូរណាស់មកហើយមិនដឹងជាខ្វះធម៌អីទេសូមព្រះអង្គពិចារណាឲ្យពន្យល់បន្ថែមដំបូងឡើយគឺប្រកបប្រកាសហៅគ្នាចូលរួមទៅបានជាកម្លាំងគ្រប់គ្រាន់ហើយធ្វើការអ្វីមួយទៅដល់ទៅចិត្តបានសម្រេចជោគជ័យនឹងស្រាប់តែមានការបាក់បែកគ្នាណាបាក់បែកគ្នាទៅជាផ្សេងទៅរហូតដល់មានកាប់សម្លាប់គ្នាណាច្រើនចំនួនហើយដែលយើងកើតទាន់ខ្ញុំកណាក៏កើតទាន់សម័យកុំនិយាយច្រើននិយាយតែត្រឹមសង្គមរាស្ត្រនិយមមួយចោះណាគុំរាស្ត្រនិយមចាប់ពីឆ្នាំ1950ជាងត្រឹមប៉ុណ្្នឹងមកចោះរហូតមកមានរបបគ្រប់គ្រងសង្គមរាស្ត្រនិយមហើយទៅជាណែបញ្ចប់សង្គមរាស្ត្រនិយមនឹងទៅសាធារណរដ្ឋនិយមហើយសង្គមនិយមបែបកុម្មុយនីសរហូតមកដល់បច្ចុប្បន្ននឹងទៀតបែកទៅរួមគ្នារួមទៅបែកគ្នាហើយមិនដឹងជាមកពីបញ្ហាអីទេអ្នកកាន់ពុទ្ធសាសនានឹងខ្វះធម៌អីនឹងឬក៏មាននរណាមួយមកបង្កប់ឆ្កឹះឆ្កៀលបំបែកបបាក់តើយើងជាប្រជាពលរដ្ឋនឹងសំបីតែអស់លោកអ្នកដឹកនាំនឹងក៏អញ្ចឹងដែរដូច្នេះសូមព្រះអង្គបំភ្លឺមើលតើយើងខ្វះធម៌អីមានធម៌អីត្រូវគោរពប្រតិបត្តិយ៉ាងណាទៅកណាសូមនិមន្តព្រះអង្គហាក់សៀនហៃមុនកណាមចាសូមនិមន្តទៀតចម្រើនពរហ្នឹងហើយឆ្លងកាត់តាមប្រវត្តិសាស្ត្រស្រុកខ្មែរយើងសង្កេតទៅឃើញអញ្ចឹងមែនបងហើយគួរតែថាអ្នកកាន់ពុទ្ធសាសនាយើងជួបរឿងល្អច្រើនហើយប្រទេសជាតិមានការរីកចម្រើនរហូតប៉ុន្តែបើយើងផ្អែកទៅលើធម្មជាតិនៃការវិវត្តទៅនៃសង្ខារលោកហ្នឹងគឺថាវាមិនទៀងអញ្ចឹងក៏ជួនកាលទៅក៏ត្រូវគ្នាទៅជួនកាលទៅក៏ឆ្លោះទាស់ទែងគ្នាទៅប្រទេសជាតិដោយសម័យមហានគរហ្នឹងក៏រីកចម្រើនហើយក្រោយមកក៏បាក់បែកហើយចឹងទៅក៏និយាយរួមតាមការលើកឡើងមកហ្នឹងដោយសារខ្វះធម៌ហ្នឹងតែម្ដងហ្នឹងហើយព្រោះយើងនិយាយខ្លីទៅការខ្វះធម៌ឬមួយទៀតថាខ្វះធម៌សាមគ្គីហ្នឹងដែលព្រះអង្គសម្ដែងថាសុខាសង្ឃៈសាមគ្គីសុខាសង្ឃៈសាមគ្គីហ្នឹងបានន័យថាការរួបរวมគ្នាការសាមគ្គីគ្នាហ្នឹងនាំមកនៅសេចក្តីសុខណាប្រទេសជាតិរបស់យើងបើអ្នកដឹកនាំនិងប្រជារាស្ត្រយល់កិច្ចការប្រទេសជាតិរបស់ខ្លួនហើយរួមគ្នាកសាងសេដ្ឋកិច្ចកសាងវប្បធម៌កសាងប្រព័ន្ធអប់រំធ្វើឲ្យប្រជាពលរដ្ឋមានការយល់ដឹងគ្រប់គ្នាហ្នឹងគឺរឹងមាំហើយក៏រីកចម្រើនហើយប៉ុន្តែមិនអញ្ចឹងទេដោយច្រើនយើងហៅមានធัวអ៊ីសាធัวអ៊ីសាហ្នឹងខ្លាំងណាស់បងអ៊ីសាហ្នឹងបានសេចក្តីជាខ្មែរមកថាម៉េចទេធัวច្រណែនគ្នាណាបងច្រណែនគ្នាកណាច្រណែនគ្នាដោយសារអំណាចនៃលោភៈធัวក្នុងពុទ្ធសាសនាលោភៈធัวដែលប្រាថ្នាចង់បានព្រោះលៀបសក្ការៈនេះជាអន្តៈបងជាអន្តៈដូចថាដូចញោមលើកមកមិញអញ្ចឹងកាលនៅមិនទាន់មានការគ្រប់គ្រងគឺដូចថាត្រូវរើគ្នាណាបងត្រូវរើគ្នាណាសាមគ្គីគ្នាល្អណាស់មិនទាន់មានកម្លាំងព្រោះដល់ពេលមានកម្លាំងហើយថាក្នុងក្រុមក្នុងពួកហ្នឹងគឺមានអ្នករៀងខ្លួនបងសិតតែធัวអកុសលហើយដូចធัวមានអ្នកការដែលមានដូចថាអំណាចខ្លួនតែបានមកហ្នឹងគឺថាត្រូវប្រើយ៉ាងម៉េចណាត្រូវគ្របដណ្ដប់លើអ្នកដទៃយ៉ាងម៉េចបង្ហាញឲ្យអ្នកដទៃឃើញយ៉ាងម៉េចហើយអ្នកដទៃមួយទៀតដែលមិនចង់ឃើញបែបហ្នឹងមិនចង់មានការជិះជាន់បែបហ្នឹងគឺមានការរើបំរាស់ជាដើមអញ្ចឹងទៅចឹងនៅក្នុងថាបានហ្នឹងដោយខ្វះការសាមគ្គីគ្នាការយោគយល់គ្នាក្នុងសមាជិករបស់ខ្លួនក្នុងអង្គភាពរបស់ខ្លួនក្នុងថ្នាក់ដឹកនាំប្រទេសជាតិរបស់ខ្លួនហ្នឹងគឺបង្កមានការបាក់បែកគ្នាការឆ្លោះទាស់ទែងគ្នាបើយើងនិយាយទៅការដែលសត្រូវណាដែលអាចថាមកបំបែកបំបាក់យើងបានហ្នឹងវាមិនមែនថាសត្រូវខ្លាំងទេហ
ថាសត្រូវខ្លាំងក៏មួយចំណែកប៉ុន្តែមកពីខ្លួនយើងនឹងវាខ្សោយក៏ខ្លួនយើងប្រព័ន្ធការពារឧទាហរណ៍ដូចជារាងកាយរបស់យើងបើសិនណាប្រព័ន្ធការពារអង្គទីគួរនោះវាខ្សោយអញ្ចឹងគឺរោគផ្សេងៗនោះវាអាចយាយីមកបានហើយដាស់សាយរោគផ្សេងៗនឹងបាក់តេរីអាចប៉ះពាល់ដល់សុខភាពរបស់យើងប៉ុន្តែបើរាងកាយរបស់យើងរឹងមាំណាមានអង្គទីគួរការពារល្អប្រព័ន្ធសរីរៈរាងកាយរបស់យើងនឹងល្អប្រសើរនោះគឺថាមិនងាយរោគគាមជាតិជាតិនឹងប៉ះពាល់បានទេយ៉ាងណាមិញស្ថាប័នរដ្ឋនឹងក៏ដូចគ្នាប្រជាពលរដ្ឋខ្មែរយើងក៏ដូចគ្នាការសាមគ្គីគ្នាបានល្អប្រសើរភាពខ្លាំងរបស់យើងណាល្អប្រសើរហ្នឹងគឺថាសត្រូវយាយីយ៉ាងម៉េចក៏យើងមិនបែកបាក់សាមគ្គីគ្នាដែរដូច្នេះគឺអ្វីដែលសំខាន់ការបាត់បង់នៅការសាមគ្គីណាដែលយើងបាត់បង់ដែលលោកចង់សួរហ្នឹងគឺការបាត់បង់នៅការសាមគ្គីការចំណែនគ្នាការមានធัวមានអ្នកនឹងច្រើនព្រោះដូច្នេះគឺថាធ្វើឲ្យការបែកបាក់សាមគ្គីហ្នឹងមានប្រកបឡើងគ្រប់ចំនួនព្រោះសង្ឃឹមថាអ្នកដឹកនាំក៏ដូចជាប្រជាពលរដ្ឋខ្មែររបស់យើងក៏មានការគិតគូរវែងឆ្ងាយហើយនឹងសម្លឹងទៅលើអនាគតនៃប្រទេសជាតិរបស់យើងទៅលើប្រជាពលរដ្ឋរបស់យើងធ្វើយ៉ាងម៉េចថាជួនកាលបញ្ហាខ្លះយើងអាចអត់ឱនទៅព្រោះដើម្បីអនាគតវែងឆ្ងាយអនាគតវែងឆ្ងាយសម្រាប់ប្រទេសជាតិរបស់យើងបើសិនណាបើយើងនៅឆ្លោះទាស់ទែងគ្នាយើងនៅចំណែនគ្នានឹងអំណាចលាភសក្ការៈបន្តិចបន្តួចហ្នឹងធ្វើឲ្យណាសត្រូវមើងងាយហើយសត្រូវមើងងាយហើយយើងមានប្រវត្តិសាស្ត្រវែងឆ្ងាយកន្លងមកដឹងហើយគ្រប់គ្នាដូច្នេះសង្ឃឹមថាស្រុកខ្មែរយើងប្រជាពលរដ្ឋខ្មែរយើងដែលជាអ្នកកាន់ពុទ្ធសាសនាហ្នឹងមានធម៌មេត្តាហើយមានធម៌សាមគ្គីគ្នាទៅវិញទៅមកដើម្បីឲ្យមានការរីកចម្រើនសូមអរគុណក៏ថាសូមអរគុណបដិប្រគុណហាក់សៀងហៃទៀតតទៅខ្ញុំក៏ថាសូមនិមន្តដែលប្រគុណព្រះមហាវិសុវិជាម្ដងទៀតតើក្នុងសំណួរតដែលចំណុចតដែលហ្នឹងតើព្រះអង្គមានទស្សនៈយ៉ាងណាដែរទេសូមនិមន្តសូមចម្រើនអរគុណគុណចាស់សៀងហៃបានពរញោមគុណចាស់សៀងហៃបានលើកឡើងជាពិសេសគឺតាក់ទងទៅនឹងបញ្ហានៅក្នុងសង្គមខ្មែរយើងតាំងពីដើមរហូតមកដល់បច្ចុប្បន្ននេះយើងតែងតែមានការជួបប្រសពទាំងរឿងល្អនិងទាំងរឿងមិនល្អប៉ុន្តែអ្វីដែលយើងនិយាយពេលនេះគឺយើងនិយាយចង់ឲ្យសង្គមកម្ពុជារបស់យើងសង្គមខ្មែររបស់យើងបានជួបសន្តិសុខជួបសន្តិភាពឲ្យបានយូរអង្វែងហើយជួបនៅសន្តិភាពពិតប្រាកដតាមអ្វីដែលជាពុទ្ធឱវាទលោកទ្រង់ត្រាស់សម្ដែងយើងចង់កសាងសង្គមមួយឲ្យคล้ายទៅជាសង្គមដែលមានសុខសន្តិភាពពិតប្រាកដដែលប្រជាពលរដ្ឋរបស់យើងរស់នៅដោយសុខសាន្តកុំឲ្យមានការភ័យខ្លាចទាំងផ្លូវកាយនិងផ្លូវចិត្តយើងចង់បានឃើញនៅអញ្ចឹងសប្តាហ៍ថ្ងៃនេះយើងមានសន្តិភាពហើយប៉ុន្តែអ្វីដែលព្រះពុទ្ធសាសនាលោកសម្ដែងនោះគឺចង់ឲ្យមានសន្តិភាពពិតប្រាកដដែលកើតចេញអំពីខ្លួនរបស់មនុស្សម្នាក់ហើយខ្ញុំគណៈអាត្មាចង់លើកឡើងពីអ្វីដែលគុណចាស់សៀងហៃចង់បន្ថែមត្រង់ថាហេតុដែលយើងតែងតែជួបប្រសពនៅការបែកបាក់គ្នាគឺដោយសារតែយើងអត់មានសាមគ្គីសាមគ្គីពុទ្ធសាសនាលោកបានសម្ដែងហើយថាត្រូវមានកាយសាមគ្គីវាចាសាមគ្គីនិងចិត្តសាមគ្គីដែលអាត្មាបានរៀបរាប់ខាងដើមអញ្ចឹងកាយសាមគ្គីយើងត្រូវប្រកាន់យ៉ាងម៉េចយើងអត់សម្លាប់យើងគោរពជីវិតអ្នកដទៃយើងមិនប្រព្រឹត្តខុសក្នុងប្រពន្ធគុណប្រពន្ធស្វាមីអ្នកដទៃហើយនឹងការមិនប្រព្រឹត្តខុសនៅក្នុងការលួចទ្រព្យសម្បត្តិអ្នកដទៃអីជាដើមហ្នឹងគឺយើងត្រូវមានកាយសាមគ្គីវិចារសាមគ្គីហ្នឹងហើយការសាមគ្គីហ្នឹងវានាំមកនៅសេចក្តីសុខកាលណាយើងបែកបាក់សាមគ្គីយើងធ្វើឲ្យសង្គមយើងទៅជាសង្គមមួយច្បូកច្បល់ហើយការបែកបាក់សាមគ្គីនេះវាធ្វើឲ្យមានផលលំបាកច្រើនណាស់នៅក្នុងសង្គមអញ្ចឹងយើងនៅក្នុងនាមជាពុទ្ធសាសនិកយើងចាំបាច់ត្រូវតែមានសាមគ្គីតាមធម្មតាយើងរស់នៅក្នុងសង្គមមួយយើងចាំបាច់ត្រូវតែយើងតែងតែជួបប្រទះនៅរឿងល្អនិងមិនល្អហើយអញ្ចឹងរឿងខ្លះយើងមិនអាចធ្វើទៅតាមចិត្តរបស់យើងបានទេកន្លែងខ្លះយើងត្រូវតែមានការយោគយល់ការអនុគ្រោះការចេះអធិស្ឋានគ្នាទៅវិញទៅមកនៅហើយទៅបាននៅសេចក្តីសុខហើយយើងធ្វើម៉េចយើងទទួលនៅពាក្យការរិះ
គុណគ្នាធ្វើម៉េចរិះគន់បែបស្ថាបនារិះគន់ដោយមេត្តាចិត្តមិនមែនរិះគន់ដោយចិត្តទោសៈលោភៈឬក៏ចង់ឲ្យគេវិនិច្ឆ័យទេគឺយើងរិះគន់គ្នានៅក្នុងន័យស្ថាបនាធ្វើម៉េចឲ្យសង្គមមនុស្សមួយឬក៏ឲ្យមនុស្សម្នាក់ហ្នឹងคล้ายទៅជាមនុស្សល្អហើយខ្ញុំកណានឹកឃើញនៅពុទ្ធអវាទរបស់ព្រះសម្មាសម្ពុទ្ធដែលញោមបានរៀបរាប់ពីខាងដើមអញ្ចឹងនៅពេលដែលពុទ្ធលោកទ្រង់ចិត្តបរិនិព្វានទៅលោកបានហៅនៅសាវកមានភិក្ខុភិក្ខុនីឧបាសកឧបាសិកាហ្នឹងមកជួបជុំគ្នាព្រះអង្គទ្រង់ត្រាស់សម្ដែងនៅពុទ្ធគាថាចុងក្រោយគឺអបមាទេនសម្បាទេថៈដែលមានសេចក្តីថាចូលអ្នកទាំងឡាយញ៉ាំងសេចក្តីមិនប្រមាទឲ្យសម្រេចនៅកន្លែងនេះព្រះពុទ្ធលោកទ្រង់ដាស់តឿនថាសូមឲ្យយើងប្រកាន់ខ្ជាប់នៅសេចក្តីមិនប្រមាទគឺមិនធ្វេសប្រហែសនេះឯងតែកាលណាយើងធ្វេសប្រហែសយើងធ្វើឲ្យខ្លួនយើងនឹងបែកបាក់សាមគ្គីធ្វើឲ្យយើងនឹងបែកបាក់ភាពខ្លាំងនៅក្នុងខ្លួនធ្វើឲ្យប្រទេសជាតិយើងបាត់បង់នៅភាពខ្លាំងព្រះអង្គគឺខ្ញុំកណាចង់សុំព្រះអង្គបញ្ជាក់ពីនៃប្រមាទនិងមិនប្រមាទធ្វេសប្រហែសនឹងតិចទៀតតើធ្វេសប្រហែសយ៉ាងម៉េចទៅកណាគឺយើងមិនធ្វេសប្រហែសចំពោះការធ្វើអំពើល្អបងមានន័យយើងថាយើងត្រូវតែប្រកាន់ខ្ជាប់នៅអំពើល្អជានិច្ចកាលណាយើងធ្វេសប្រហែសក្នុងការធ្វើអំពើល្អនេះឯងហើយជាហេតុធ្វើឲ្យយើងបែកបាក់គ្នាធ្វើឲ្យយើងនឹងឆ្ពោះទៅរកធម៌វិន័យអញ្ចឹងហើយបានព្រះពុទ្ធលោកទ្រង់ត្រាស់សម្ដែងថាឲ្យយើងត្រូវតែប្រយ័ត្នគ្រប់ពេលវេលានៅក្នុងការប្រព្រឹត្តធ្វើអំពើណាមួយដែលវាមិនសមរម្យដែលនាំឲ្យយើងនឹងប៉ះពាល់ឲ្យសង្គមយើងប៉ះពាល់អញ្ចឹងយើងធ្វើម៉េចប្រកាន់ខ្ជាប់នៅពាក្យព្រានប្រដៅរបស់ព្រះពុទ្ធហ្នឹងគឺយើងប្រព្រឹត្តធ្វើនៅអំពើជាកុសលនឹងឯងគណៈចង់សុំព្រះអង្គបញ្ជាក់ចេះទៀតឧទាហរណ៍ជាក់ស្ដែងដូចថាក្រុមការងារមួយពីដំបូងទៅវាគ្នាតិចដល់ប្រមូលគ្នាទៅបានគ្នាច្រើនកើតទៅជាក្រុមការងារដែលមានគ្នាច្រើនគួរសមហើយសង្ឃឹមថាក្រុមនឹងឯងនឹងមានកម្លាំងគ្រប់គ្រាន់ប្រមូលប្រាជ្ញាស្មារតីទៅធ្វើការតស៊ូដើម្បីចង់បាននៅអ្វីមួយសរុបទៅគឺចង់បាននៅសុខសន្តិភាពហ្នឹងឯងដឹកនាំសង្គមនោះភូមិនោះកន្លែងនោះឲ្យស្ថិតនៅក្នុងភាពសុខដុមរមនាប៉ុន្តែមិនយូរប្រហែលស្រាប់តែបែកគ្នាទៅវិញនេះវាចេះវាចោះវាស្អីទៅអាយអុកទៅវ៉ែទៅទៀតទៅតើត្រង់នេះមកពីសមាជិកក្នុងសង្គមឬក៏ក្នុងក្រុមនោះឯងខ្វះធម៌អីកណាសូមព្រះអង្គជួយបង្ហាញទៅមើលដើម្បីឲ្យលោកអ្នកស្ដាប់នោះលោកយកទៅពិចារណាវាមកពីអ្នកក្រៅណាមកបំបែកបំបាក់ឬក៏ខ្លួនឯងនឹងមិនគោរពប្រតិបត្តិនៅគោលការណ៍ឬក៏ទោះខុសក្នុងចំណុចត្រង់ណាមួយនៃពុទ្ធអវាទនោះណាសូមនិមន្តបញ្ជាក់ហ្នឹងសូមចម្រើនពរតកតងនឹងបញ្ហាហ្នឹងអាត្មាសាកល្បងជាការគិតបែបគំនិតឯកជនបងកណាទេយកស្ថិតនៅលើគោលការណ៍ពុទ្ធសាសនាផងកណាសូមចម្រើនពរអរគុណតកតងនឹងបញ្ហានេះយើងគិតថាមួយក្រុមពីដើមមកយើងសាមគ្គីគ្នារួបរวมគ្នាប៉ុន្តែក្រោយមកប្រមូលបានសម្លេងច្រើនអីអញ្ចឹងទៅក្រោយមកបែកបាក់គ្នាអញ្ចឹងវាអាចមានកត្តាពីរយ៉ាងទី1កត្តាបុគ្គលខ្លួនឯងផ្ទាល់ទី2មកពីនីតិវិធីនៃការគ្រប់គ្រងនៅក្នុងក្រុមនឹងមិនសូវជាបានល្អមានន័យថាកត្តាខ្លួនឯងចង់និយាយថាយើងជាបុគ្គលម្នាក់នៅក្នុងសង្គមមុននឹងយើងជឿអ្វីមួយយើងត្រូវតែមានការត្រេះរិះពិចារណាឲ្យបានដល់បើមិនបើយើងឮព័ត៌មានអ្វីមួយគ្រាន់តែជឿទៅជឿដោយមិនបានគិតពិចារណាហើយនៅក្នុងពុទ្ធសាសនាបានសម្ដែងច្បាស់ណាស់ទាក់ទងនឹងបញ្ហាហ្នឹងបើព្រះពុទ្ធលោកទ្រង់ថាសទ្ធាត្រូវមានបញ្ញាបើមិនបើយើងមានតែសទ្ធាយើងខ្វះបញ្ញាវានឹងធ្វើឲ្យយើងជួបប្រសពនៅការលំបាកធ្វើឲ្យយើងនឹងជួបនៅបញ្ហាច្រើនអញ្ចឹងការជឿនឹងត្រូវតែមានបញ្ញាត្រូវតែមានបញ្ញាទើបធ្វើឲ្យការជឿយើងបានល្អហើយរឿងជាក់ស្ដែងនៅក្នុងសង្គមយើងសពថ្ងៃនេះព័ត៌មានជាច្រើនដែលយើងបានឮតាមប្រព័ន្ធបណ្ដាញផ្សព្វផ្សាយតាមរយៈមិត្តភ័ក្តិឬក៏អ្នកជុំវិញខ្លួនយើងហ្នឹងយើងគិតថាព័ត៌មានទាំងអស់ហ្នឹងអាចជាព័ត៌មានពិតខ្លះនិងព័ត៌មានពិតខ្លះអញ្ចឹងនៅក្នុងនាមជាបុគ្គលម្នាក់យើងមុនយើងជឿអ្វីមួយយើងត្រូវជឿឲ្យបានច្បាស់លាស់ណាជឿឲ្យសាកសួរព័ត៌មានឲ្យច្បាស់លាស់ហើយចាំសិនយើងជឿដើម្បីបញ្ជៀសនៅការដែលយើងគិតខុសឬក៏យើងបញ្ចេញ
សកម្មភាពរបស់យើងនឹងធ្វើឲ្យប៉ះពាល់នៅក្នុងសម្រាប់ខ្លួនយើងផងសម្រាប់សង្គមជាតិតែម្ដងអញ្ចឹងសូមឲ្យយើងផ្សព្វផ្សាយព័ត៌មានណាដែលពិតអ្នកដែលផ្សព្វផ្សាយនឹងត្រូវផ្សព្វផ្សាយព័ត៌មានណាដែលពិតអ្នកដែលទទួលព័ត៌មាននឹងអ្នកនឹងត្រូវតែប្រើប្រាស់ព័ត៌មាននឹងដោយបញ្ញាមួយអានឹងតាក់ទងនឹងរឿងបុគ្គលតាក់ទងទៅនឹងរឿងក្រុមហ្នឹងទី1ក្រុមអាត្មាចង់សំដៅយកក្រុមទូទៅមិនសំដៅទៅលើបុគ្គលឬក៏ក្រុមណាទេគឺសំដៅយកទូទៅមានន័យថាថ្នាក់ដឹកនាំហ្នឹងត្រូវតែមានគោលការណ៍មួយច្បាស់លាស់ដើម្បីធ្វើយ៉ាងម៉េចផ្សព្វផ្សាយគោលការណ៍ដែលខ្លួនចង់ដឹកនាំក្រុមម្នាក់ហ្នឹងក្រុមយើងហ្នឹងធ្វើម៉េចឲ្យឆ្ពោះទៅរកភាពជោគជ័យមួយត្រូវតែបញ្យល់គោលការណ៍របស់ខ្លួនហ្នឹងឲ្យអ្នកដើរតាមហ្នឹងយល់ច្បាស់កាលយើងបញ្យល់ឲ្យបញ្យល់ទៀតឲ្យគាត់យល់អំពីគោលការណ៍យើងថាយើងទៅណាកាលណាអ្នកដែលដើរតាមអ្នកដែលនៅជាមួយយើងយល់គោលការណ៍មិនច្បាស់លាស់ទៅធ្វើឲ្យគ្នាហ្នឹងបដិបត្តិធ្វើឲ្យគ្នាហ្នឹងអនុវត្តគោលការណ៍យើងហ្នឹងមិនបានល្អទេអញ្ចឹងហើយជួនកាលកន្លែងខ្លះសកម្មភាពខ្លះយើងបង្កភាពសង្ស័យឲ្យអ្នកនៅខាងក្រោមយើងហ្នឹងមានបញ្ហាទៀតដោយសារតែយើងរៀបចំភាពជាអ្នកដឹកនាំហ្នឹងមិនបានល្អនៅក្នុងក្រុមហ្នឹងនៅក្នុងក្រុមហ្នឹងអញ្ចឹងយើងចាំបាច់ជាថ្នាក់ដឹកនាំឬក៏ជាស្ថាប័នមួយចាំបាច់ត្រូវតែមានគោលការណ៍មួយច្បាស់លាស់ដើម្បីបញ្ជៀសនៅការសង្ស័យនៅក្នុងក្រុមហ្នឹងកាលណាយើងសង្ស័យទៅព័ត៌មានខ្លះហាក់បីដូចជាអកំបាំងទៅយើងមិនមានហេតុផលមួយច្បាស់លាស់បើរឿងខ្លះយើងមិនឲ្យដឹងយើងប្រាប់ថាមិនឲ្យដឹងទៅពេលណាមួយយើងដឹងទៅយើងប្រាប់គាត់ដោយភាពស្មោះត្រង់ទៅដោយមេត្តាធម៌ទៅយើងប្រកាសជាយើងនឹងជួបបញ្ហាទេតែកាលណាយើងបង្កភាពសង្ស័យនៅក្នុងក្រុមនឹងឯងគឺធ្វើឲ្យមានបញ្ហាអញ្ចឹងអានឹងកត្តាទាំងពីរយ៉ាងហ្នឹងទី1កត្តាបុគ្គលខ្លួនឯងផ្ទាល់ទី2កត្តានៅក្នុងក្រុមហ្នឹងគឺជួនកាលបុគ្គលខ្លួនឯងហ្នឹងចាំបាច់ទៅប្រកាន់គោលការណ៍ដូចអាត្មាបាននិយាយអញ្ចឹងតើយើងប្រព្រឹត្តតាមរយៈកាយរបស់យើងយ៉ាងម៉េចតាមរយៈវាចារបស់យើងយ៉ាងម៉េចតាមចិត្តរបស់យើងយ៉ាងម៉េចពុទ្ធលោកទ្រង់ត្រាស់សម្ដែងថាបើសិនជាយើងចង់ដាស់តឿនអ្នកដទៃក្តីយើងត្រូវគិតពីខ្លួនឯងតើយើងបានវាចាបញ្ហាទាំងអស់នឹងហើយឬក៏នៅវាចាដែលជាបញ្ហាអកុសលកម្មបត់10ហ្នឹងយើងវាចាហើយនៅណាវាចាយើងល្អទៅកាន់គេនៅយើងបានធ្វើភាពជាគំរូហើយនៅនេះយើងចាំបាច់ត្រូវតែប្រកាន់គោលការណ៍ហ្នឹងក៏សូមបើសិនជាខ្វះខាតយ៉ាងម៉េចសូមឲ្យគុណម្ចាស់ក៏ដូចជាញាតិញោមជួយបន្ថែមក៏សូមណាព្រះអង្គហាក់សៀងហើយតែព្រះអង្គមានអ្វីបន្ថែមទៀតទៅលើចំណុចដដែលនេះណាដូចជាដដែលទៀតក៏ណាសរុបសេចក្តីមកព្រះអង្គទាំងពីរព្រះអង្គបានមានពុទ្ធិកាបញ្យល់ហើយគឺថាដើម្បីឲ្យមានសន្តិភាពសម្រាប់បុគ្គលម្នាក់ផ្ទាល់ខ្លួននឹងផងដើម្បីឲ្យមានសន្តិភាពនៅក្នុងសង្គមមនុស្សផងព្រះអង្គបានស្រង់យកឱវាទនៃព្រះសម្ពុទ្ធជាម្ចាស់ដែលបានបញ្យល់បានសម្ដែងហើយទុកជាគោលសម្រាប់ប្រតិបត្តិកណាតកតងទៅនឹងនិយាយឲ្យងាយទៅព្រះអង្គបានលើកឡើងអំពីសិល5នឹងជាទី1ហើយគឺថាបើយើងម្នាក់ចង់រស់នៅក្នុងសន្តិសុខសុវត្ថិភាពសន្តិភាពនឹងត្រូវឲ្យមានសិល5នៅក្នុងខ្លួននៅក្នុងចិត្តជាអចិន្ត្រៃយ៍ហើយសិល5នឹងអស់លោកអ្នកស្ដាប់គ្រប់មជ្ឈដ្ឋានជ្រាបហើយមានតាំងពីបាណាមិនសម្លាប់ជីវិតអ្នកដទៃជីវិតសត្វផងទាំងពួងអទិនាមិនលួចទ្រព្យសម្បត្តិអ្នកដទៃកាមេមិនប្រព្រឹត្តខុសក្នុងកាមបានន័យថាខិលខូចរំលោភប្រពន្ធកូនអ្នកដទៃឬក៏ស្វាមីអ្នកដទៃមុសាមិនកុហកឲ្យគេខូចទ្រព្យសម្បត្តិឬក៏ខូចបង់នៅអ្វីសពបែបយ៉ាងដោយសារតែសម្ដីរបស់យើងពោលពាក្យមិនពិតហើយនឹងសុរាគឺការដែលផឹកទឹកស្វឹងដាក់ទៅវាប្រែคลายឲ្យវាទៅជាបដូរហៅថាបដូរនិស័យតែកណ្ដាលស្វឹងហើយបដូរនិស័យហើយអាក្រក់ទៅជាល្អទៅជាអាក្រក់ហើយគឺព្រះពុទ្ធអង្គលោកព្រានបដៅមកយ៉ាងហ្នឹងគឺថាឲ្យវាចាស់ហើយសិល5នឹងឯងហៅថានិច្ចសិលក៏បានឬហៅថាមនុស្សធម៌ក៏បានធម៌សម្រាប់មនុស្សក្នុងឋានៈយើងទាំងអស់គ្នាជាមនុស្សដើម្បីឲ្យបានទៅជាមនុស្សប្រកបវិជ្ជាត្រូវតែមានសិលទាំង5នេះឯង
នឹងតាមដែលគោលការណ៍ព្រះអង្គបានសម្ដែងពន្យល់មកឲ្យមួយទៀតគឺព្រះអង្គបានលើកឡើងបញ្ជាក់អំពីអវាទពុទ្ធអវាទទាំង3យ៉ាងដែលថាឲ្យធ្វើអំពើនៅកុំធ្វើអំពើអាក្រក់ដោយកាយវាចាចិត្តត្រូវតែធ្វើអំពើល្អដោយកាយវាចាចិត្តហើយនឹងចិត្តរបស់យើងព្យាយាមកុំចាត់បង់កុំឲ្យមានលោភៈទោសៈជាមន្ទិលនៅក្នុងចិត្តនឹងជាអចិន្ត្រៃយ៍គណៈហើយដែលខ្ញុំកណាក៏សូមលើកយកកតិបុរាណយើងសម្រាប់សង្គមខ្មែរយើងនេះមិនដឹងជាយ៉ាងម៉េចទេតាំងពីណានៃមកហើយលោកបានចងក្រងពាក្យមួយថាចូលព្រៃសត្វសាហាវស្រែកអំពាវគ្នាមកជុំដល់បានស្គាល់ទឹកឃ្មុំពួនសំងំឆៃម្នាក់ឯងនេះបញ្ហាដែលសង្គមខ្មែរមិនបានសុខថិតថេរយូរអង្វែងគឺស្ថិតនៅត្រង់នេះឯងប៉ុន្តែដើម្បីកុំចាត់បង់នៅអ្វីដែលបានលើកឡើងហ្នឹងវាគួរតែថាធ្វើយ៉ាងម៉េចដោយព្រះអង្គបានលើកឡើងឲ្យបាញ់មិញគឺថាមុននឹងជឿដែលហៅថាសទ្ធានោះមុននឹងជឿយើងម្នាក់ត្រូវមានបញ្ញាគឺការត្រេះរិះពិចារណាឲ្យជាក់ច្បាស់សិនឧបមាថាឮអ្នកណាមួយនិយាយរឿងអីមួយយើងអ្នកស្ដាប់នឹងយើងត្រូវមានការចេះដឹងដែរពិចារណាដែរមុននឹងជឿនឹងសួរនាំគ្នាឲ្យល្អន់បើសួរតែណាផ្លូវទៅបាត់ដំបងយើងថាទៅតាមផ្លូវជាតិលេខ5អានឹងវាងាយជាងគេគឺតែមិនជាតិលេខ5ទេផ្លូវណានោះលេខ6លេខណានោះក៏ទៅបានដែរឬក៏គេជាយន្តហោះត្រង់ទៅវាលឿនជាងហើយយើងពិចារណាទៅមិនមែនអីបើយើងអត់លុយទៅមានលុយណាជាយន្តហោះព្រោះមានទៅអាផ្លូវណាដែលស្រួលនឹងបើគេថាផ្លូវលេខ5សួរនាំគេច្រើននោះត្រេះរិះពិចារណាស្ដាប់ព័ត៌មានឲ្យច្រើននោះបើថាផ្លូវជាតិលេខ5នឹងវាជាផ្លូវមួយទៅបាត់ដំបងឆាប់ដល់ហើយស្រួលផងទៅអានឹងទៅបើមិនអញ្ចឹងទេឬថាណមែនទេទៅបាត់ដំបងគេទៅតាមផ្លូវលេខ3ណានោះទេហើយអត់ពិចារណាជាទៅនឹងផ្លូវលេខ3ណានោះទៅធ្លាក់ខេត្តកពតឯណានោះទៅក៏មិនដឹងវាទៅជាអ្នកអង្វែងទៅទៀតដែរនឹងសូមលោកអ្នកស្ដាប់ទាំងឡាយហើយពិសេសយើងទាំងអស់គ្នាដែលជាប្រជាពលរដ្ឋខ្មែរហ្នឹងក៏បីមានជំនឿឬគេនិយាយហើយមានសទ្ធាហើយត្រូវប្រកបដោយបញ្ញាផងត្រូវមានការត្រេះរិះពិចារណាឲ្យបានល្អិតល្អន់ផងមួយទៀតដែលហៅថាអ្នកប្រាជ្ញឬក៏បុគ្គលជាអ្នកដឹកនាំបុគ្គលជាគំរូនឹងឯងភាសាបាលីលើកជាឃ្លាថាយថាការីតថាវេទីបានសេចក្តីថាបុគ្គលណាដែលនិយាយយ៉ាងណាហើយធ្វើយ៉ាងនោះបុគ្គលនឹងឯងដែលចាត់ថាជាបណ្ឌិតឬក៏ជាអ្នកដឹកនាំល្អអ្វីដែលខុសហ៊ានសារភាពថាខុសអ្វីដែលត្រូវគឺបញ្ជាក់លើកឡើងអញ្ចឹងធ្វើម៉េចឲ្យមានភាពជាគំរូសម្រាប់ឲ្យអ្នកផងបានមើលឃើញផងអាហ្នឹងបើមានពិតប្រកបអញ្ចឹងមែននោះសង្គមខ្មែរប្រកបជាបានសេចក្តីសុខសេចក្តីចម្រើនហើយក្រុមណាមួយក៏ដោយពួកណាមួយក៏ដោយបើទាំងអ្នកដឹកនាំទាំងអ្នកនៅក្នុងក្រុមនឹងមានការសាមគ្គីព្រមព្រៀងគ្នាដោយកាយដោយវាចាចិត្តឬអ្វីមួយហើយចេះមានការពិចារណាពិនិត្យពិច័យរកហេតុផលហើយអស់លោកដែលជាប្រមុខជាមេនឹងបើឮសំឡេងការរិះគន់ជាសំណូមពរអីពីអ្នកនៅក្នុងក្រុមជាមួយក៏គប្បីតែរើសយកមកពិចារណាពិនិត្យពិច័យផងនេះក្នុងកម្មវិធីអប់រំតាមបែបពុទ្ធសាសនាដែលខ្ញុំកាលណាខ្ញុំបានលើកឡើងទៅតាមប្រធានបទដែលថាតើព្រះពុទ្ធសាសនាមានគោលប្រតិបត្តិយ៉ាងណាខ្លះដើម្បីឲ្យអ្នកគោរពប្រតិបត្តិនឹងឲ្យសង្គមនឹងបានប្រកបដោយសន្តិភាពគឺសន្មតថាចប់តែប៉ុណ្ណេះសូមអរព្រគុណនិងសូមអរគុណប៉ុន្តែដោយយើងបច្ចុប្បន្ននេះចូលក្នុងឆ្នាំថ្មីហើយណាបាទឆ្នាំសកលគ្រិស្តសករាជ2015ហើយបាទក្នុងឆ្នាំ2015នេះសូមឲ្យអ្វីគ្រប់យ៉ាងពីឆ្នាំចាស់ដែលហួសទៅហើយវាខុសទៅហើយនោះសូមឲ្យចប់ជាហោសិហើយសូមឲ្យអ្វីដែលជាពលឺប្រាជ្ញាស្មារតីអំពើល្អគិតត្រូវធ្វើត្រូវនិយាយត្រូវកើតមានដល់យើងទាំងអស់គ្នាជាពុទ្ធបរិស័ទឬក៏ជាប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាទាំងប្រសង់ទាំងគ្រហស្ថសូមឲ្យបានប្រកបដោយអាយុវណ្ណៈសុខៈពលៈទាំងអស់គ្នាដែលយើងទាំងអស់គ្នាចង់បានណាស់សុខសន្តិភាពទីបញ្ចប់នេះខ្ញុំកាលណាខ្ញុំបាទសូមថ្លែង
អំណរប្រគុណយ៉ាងជ្រាលជ្រៅឥតឧបមាចំពោះព្រះមហាវីសុវិជានិងបដិប្រគុណហាក់សៀងហៃដែលព្រះអង្គបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមក្នុងកម្មវិធីអប់រំនាឱកាសនេះសូមអរគុណចំពោះព្រះអង្គទាំងសូមព្រះអង្គបានប្រកបដោយសេចក្តីសុខសេចក្តីចម្រើនតរៀងទៅណាសូមអរគុណនឹងសុខភាពគ្រប់ពេលវេលាពីជួបម៉ាក់បោះនឹង